សាជាថ្មីម្ដងទៀតចំពោះអង្គមីងបងប្រុសបងស្រីបងប្អូនទីស្លាញ់ណាប្រសាថ្មីបងប្អូនទីយ៉ាងពិភពលោកបងប្អូនទាំងឆាននេះយើងជួបគ្នាសាជាថ្មីជាមួយអ្នកខ្ញុំស្រីមកអត់កម្រម្ដងទៀតអូខេអរគុណសុខដៃមកសុខាអរគុណមួយមើលប្រចាំថ្ងៃសុខដៃសុខដៃបងបងអត់ទេដែរបងសំអាតសុខដៃបងសែងសុខដៃជាឡានតាកង់សុខសบายបងអូមិនសុខទេថ្ងៃនឹងវាចម្លែកវាឈប់ជ្រុះមិននេះអារម្មណ៍ថាល្ងាចហ្នឹងវាចង់ខ្យល់ចាប់ក៏មិនដឹងរៀរៀឡើងចង់ដប់ដងហើយរត់ឡើងចង់បកាច់វាសឹងថាហូបទុកតឹងតរណាហើយនៅតែមិនខ្វាត់បាត់ឥឡូវដាក់តែចន់ដាក់តែចាប់ទៅយើងអត់ទេតែវាអត់យល់ថាហេតុអីមកវាចឹងសង្ស័យមកវាត្រូវដាសាសង្ស័យក៏មិនដឹងនិយាយតាមសង្ស័យច្រើនពេកអូខេអស្ចារ្យអូបងសុស្ដីសុស្ដីបងបងសម្បត្តិអេបសុស្ដីសាឡុនចិត្តសុស្ដីសុស្ដីអ្នកមីងអូខេអូខេយូនីតនីសុស្ដីលីលីសុស្ដីបងស្វែងណាប់សុស្ដីអូនណាប់ដូចគ្នាថាអរគុណខ្លាំងណាស់សាមញ្ញខ្ញុំបានជម្រាបបងប្អូនហើយថារឿងនិយាយអាណាទេនិយាយតែរឿងមួយហ្នឹងណោះពីពាក់ព័ន្ធព្រោះមួយហ្នឹងគឺជាដើមចមនៃបញ្ហានៅក្នុងប្រទេសកម្ពុជាហើយអញ្ចឹងយើងមិននឹងជារឿងអ្នកណាព្រោះផ្សេងផ្សេងត្រឹមតែជាមេឃៀងជាសរសៃតូចតូចតែប៉ុណ្ណោះឯងតែអ្វីដែលហៅថាត្រូវត្រង់សពៀងកាយឬក៏គេហៅថាអ្នកដែលដើមចមនៃដើមខែតដែលធ្វើឲ្យប្រទេសកម្ពុជាអាចខ្លាយទៅជាល្អបានគឺត្រូវតែដកមួយនឹងចេញណាអញ្ចឹងមានតែនិយាយរឿងមួយហ្នឹងណាអូខេសួស្ដីសុខសប្បាយទេបងចាស់សុខអរគុណច្រើនបងរ៉ាសុខសុស្ដីខ្ញុំស្រីចាសុស្ដីអ្នកមីងអរគុណដែលចូលរួមជាមួយគ្នាជារៀងរាល់ថ្ងៃអរគុណអ្នកទាំងអស់គ្នាណាជួយវិញជួយផងខាងនៅស្រុកខ្មែរមានជំងឺឬដងបាក់បបាក់ទៅពេលឥឡូវបាត់អានោះក៏ចេញមានបញ្ហាពវៀនស្ពះនេះនឹងធ្ងន់ទៀតហើយអូយសាំតាតាមអីខ្ញុំមិនទាន់ដល់ដំណាក់កាលដូចលោកសម្ដេចមកម៉ៅស្ដីមកមកស្ដីម៉ៅនិកញ៉ាក់ក្ដីនិកលឹកផងបងស្រីអរិយាសុស្ដីអសិយាសុស្ដីគំរាយសុស្ដីមកចាស់សុស្ដីអ្នកមីនីឡែនកាប់បាស Hello friend thank youម៉ៃទីស្មៃអូខេអូនអរគុណច្រើនបងប្អូនណាដឹងមើលខ្ញុំឃើញតែព័ត៌មានក្នុងចំណោមហ្នឹងហេតុអីបានគេខ្ញុំឃើញមានអ្វីផ្លែច្រើនផ្លែបែបណាណាបងប្អូនថាយើងខ្ញុំសុំមិនលើកឡើងថាលោកហ៊ុនសែននឹងទៅជួបជាមួយនឹងណាប្រធានមូលនិធិនៅទីស្តីការគណៈរដ្ឋមន្ត្រីមែនទេហើយខ្ញុំនេះខ្ញុំឃើញមានថាចុះហេតុអីបរដ្ឋដងបើសិនជាហ៊ុនសែនគាត់គឺជាមនុស្សដែលនៅអាចអង្គុយបាននៅមានសុខភាពបានអាចមកជួបគេបានអញ្ចឹងរឿងអីហ៊ុនសែនមិនចេញមកស្រែកឡូងឡូងថាខ្លួនឯងនៅតែរឹងមាំខ្លួនឯងមានសុខភាពល្អមានឆ្ងល់ទេហេតុអីក៏គេហេតុអីក៏ប្រេះញូអត់ឡាយថាថ្ងៃនេះសម្ដេចតេជោហ៊ុនសែនកំពុងតែចុះមកជួបជាមួយនឹងណាប្រធានមូលនិធិស្អីគេទៅអ្នកជប់មិនដល់ណាមានឆ្ងល់ហ៎ប៉ុន្តែក្នុង account ដែលគេផុសហ្នឹងណាក្នុង page ហ្នឹងគេផុសគ្រាន់តែផុសរូបភាពហើយគេសរសេរអក្សរហ្នឹងជឿដែរណាហើយរូបជួបហ្នឹងមិនដឹងជួបតាំងពីថ្ងៃណាខ្ញុំមិនដឹងដែរហើយក្រោយមកទៀតប្រហែលជាប្រហែលនាទីក្រោយមកទៀតនេះឃើញគេផុសដាក់ថាលោកហ៊ុនសែនបានជួបដំណើរចៅស្រីដោយសារតែម្ដាយឪពុករបស់ចៅហ្នឹងអត់បានអត់មានពេលទំនេរជូនចៅស្រីត្រូវទៅសិក្សានៅក្រៅប្រទេសមែនទេបើបងប្អូនណាថានេះគឺជាការពិតវិច័យដល់នេះចុះហេតុអីបានជាត្រូវបានខាងអ្នកនាំពាក្យឬក៏ហៅថា
គេនាំអ្នកសារព័ត៌មានទៅចោះធ្វើព័ត៌មានបង្ហាញថាសមុទ្ររៀមมันមានការដែលផ្ដល់ឲ្យធ្វើមូលដ្ឋានទ័ពចិនទេចំថ្ងៃដែលគេត្រូវដឹងថាហ៊ុនសែនត្រូវចាប់អារម្មណ៍តាប៉ុនគេត្រូវចាប់អារម្មណ៍នឹងហ៊ុនសែនថាដេញបញ្ជាក់ពីបញ្ហាថាសុខភាពល្អឬក៏មិនល្អនេះតែគេយកអ្នកសារព័ត៌មានទៅឲ្យធ្វើរឿងនៅសមុទ្ររៀមវិញវាចៃដន្យហេតុអីក៏ថ្ងៃតែមួយជាមួយគ្នាភាកច្រើនរាល់ដងគេកម្រធ្វើរឿងថ្ងៃតែមួយជាមួយគ្នាណាប៉ុន្តែរឿងនេះវាចំណាយអូខេអូខេមកប៉ាពួរសំដីឯងលីលីខ្ញុំស្រឡាញ់អ្នកណាអរគុណច្រើនលីលីអរគុណអូនបងហោះសេងអេលីបអតិខលទៅ1.3អតិខលបងហ៎អអេអានតាស៊ីលអូអានតាស៊ីលអូនៅគេនេះមានអានតាស៊ីលណាបងមានដូចនៅខ្មែរណាខំបានឲ្យលោកអរគុណណាបងលីលីអរគុណបងអរជួយស្ដីបងលោកចា Hello Hello Beautiful មកលកណាចា Beautiful ហ្នឹងហើយក៏លោកគុណមិញបងអរាចា Hello អូនស្រីហើយចាំបងសក់មកទីចាដូចអូនចាំបងអូខេជួយបងបងស្រីណាប់មានសក់មកក៏សក់គូក៏គុណច្រើនអូនឆ្នាំបកកង់ព័ត៌មានខ្លះផ្សាយផៅហ៊ុនសែនងាប់ហើយបងសុខពីដាសុស្ដីក្មួយចាសុស្ដីអ្នកមីងអាសុមិនសុស្ដីបងស្រីចាសុស្ដីដូចគ្នាដែរចា៎តាមដែលខ្ញុំបានព័ត៌មានសង្កាត់ខ្លះខ្លះនេះខ្ញុំមិនទាន់ថានិយាយច្បាស់ការទេណាបើតាមដែលខ្ញុំដឹងព័ត៌មានខ្លះខ្លះមកគឺដឹងថាពេលនេះហ៊ុនសែនគឺបានត្រូវដាក់អុកស៊ីសែនហើយអ្វីដែលដឹងបន្តែមទៀតនោះណានៅក្នុងផ្ទះរបស់ហ៊ុនសែនបានបដូរអ្នកដែលជាលក្ខណៈហៅថាអ្នកបម្រើឬក៏អ្នកដែលនៅក្នុងផ្ទះនោះបានបដូរចេញបដូរគ្នាដោយខ្លាច់បៃរឿងសម្រាប់ថាហ៊ុនសែនឈឺធ្ងន់អញ្ចឹងគេបានបន្ទុកចិត្តបន្ទុកចិត្តនិយាយរួមគឺបន្ទុកចិត្តអ្នកនៅក្នុងធ្វើការងារក្នុងផ្ទះរបស់ហ៊ុនសែនបានដោះដូរហើយណាអានេះតាមអ្នកដែលគាត់នៅក្នុងផ្ទះហ៊ុនសែនគាត់រួចសម្រាប់ខ្ញុំតិចតិចទេខ្ញុំចង់ប្រាប់តែខ្ញុំមិនស្គាល់ទេតែគាត់ថាខ្ញុំរួចដឹងទេហើយឥឡូវនេះអ្នកដែលតើមើលហ៊ុនសែនជាបាននៅស៊ីងកាពួរគឺទៅតែនាងហ៊ុនម៉ាណាម្នាក់ឯងតែប៉ុណ្ណោះឯងព្រោះគេទុកឲ្យពួកប្រុសដែលជាហ៊ុនម៉ាណែហ៊ុនម៉ាណិតហ៊ុនម៉ាលីអីកុំឲ្យមានការគេចាប់អារម្មណ៍ថាហ៊ុនសែនឈឺមែនតើណាតាមពិតគឺដេកប៉ែតនាងហ៊ុនម៉ាណាបានទៅកំដរអានេះព័ត៌មានដែលខ្ញុំបានដឹងមកពីក្នុងផ្ទះរបស់ហ៊ុនសែនទេគ្រាន់តែដឹងតិចតិចទេប៉ុន្តែអាព័ត៌មានដែលខ្ញុំដូចនឹងប្រាប់ចឹងបើសិនជាហ៊ុនសែនអត់ឈឺខ្ញុំជឿថាហ៊ុនសែនទំទាលឡែតហើយអាណាបនអញងាប់បំចេញមកអញ្ចឹងហើយមែនទេអញ្ចឹងមិនន័យថាមិនដឹងមិនបានហើយទេពេលនេះគាត់ចង់ក្មួយភ្លេចហើយបើក្មួយរៀកត្រាំក្រុមជីញ៉ាំបាត់រៀកហើយក្មួយអត់បានពេញទុកហ្នឹងហើយណាមីងអត់អីចាំមើលក្មួយចុះទៅវិញក្មួយទិញឆ្នាំបានបងប្រុសគាត់ប្រាប់ឈ្មោះឆ្នាំគ្រូសាមុនគាត់ប្រាប់ម្ដងទៅក្មួយទិញហើយដល់ទៅដល់ពេលលេបអស់ភ្លេចទិញទុកអត់ដឹងថាវាអាចកើតទៀតហ្នឹងណាវាខ្យល់ចាំអាផ្លែព្រាមហ្នឹងដល់មិញដល់បែកនោះដល់ស្រាក់ស្រាក់ឡើងទៅចាក់ខ្លួនអញ្ចឹងទៅតែឥឡូវមិនអីទេអូក្មួយតាន់ណាមងាយស្លាប់ទៅហ៊ុនសែនតែទីបាក់ខែអើលាប់ទៀតអពីអើលកញ្ញាសួស្តីបងស្រីថ្ងៃនេះបានតន់បងស្រីឡាយព្រោះនៅបងម៉ោង11:30នាទីយប់អូយអរគុណច្រើនបងស្រីរកឆ្នាំបងស៊ីម៉ង់ទៅមិនអីហ៎បងផៃដូចបងប្រាប់ខ្ញុំអីប៉ុណ្ណឹងព្រោះបងបានដាក់ទឹកតែក្តៅក្តៅពេលណាដែលយើងវាអត់ស្រួលបានអាទឹកតែក្តៅក្តៅបានទឹកក្តៅក្តៅនឹងហត់ទៅវារៀងលក្ខណៈហ្នឹងតែអាស័យវាចេញជាតិញើតិចមកទៅវាធូរអញ្ចឹងណាទម្លាប់អូនអញ្ចឹងបកូឡានេះក្តៅមុនគេត្រូវបានមិនអាចបានទឹកក្តៅទឹកក្តៅទំពុះអញ្ចឹងណាបានទឹកក្តៅឲ្យហត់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 ខ្លុំហត់ខ្លុំហត់ទៅយ៉ាងណាក៏រៀងស្រាលទីដែរទម្លាប់អញ្ចឹងប្រហែលជាមកពីទម្លាប់ផងទម្លាប់ផាសផាតអរគុណតាមសាលាហើយមកដល់នេះខ្ញុំសួរអូខេអរគុណអ្នកនាងជួយទៅស្ដីអូខេបងសែងហ៊ុនសែនស្រូបហើយអូយប្រហែលជារិស័យខ្ញុំរត់តាមរិស័យស្រត់ចុះតាមលោកហ៊ុនសែនដែរតែខ្ញុំគិតថាមិនអាចទេបងណាព្រោះវាល្មមហើយខ្ញុំល្មមវិស័យឡើងវិញហើយព្រោះវិស័យដាក់នោះឡើងអូរាប់ឆ្នាំបងល្មមទៅឆ្លងផត់ណាទៅត្រូវស្លាប់ស្លាប់បាត់3ដងទៅហើយ
ngày nâng ấy ná kê bàn thuê xoắn lý sật xa phò ra miên hay xa phàn kê lược lao kê xoắn lý sật xa phò ra miên cứ kê bằng hai nơi khẩn lấy này là cái nào hay ta mù tham tuột để trong những cái đạo lan xa phò ra miên đây vì lật tập phò này ca cho bình ngất chạy tay nơi mù là tham tuột chừng tặng ở riêng phai như đâu cả bật phò ra miên tham tuột nhú á ná ok sa hà cái đạo mà nè cái do phải nhú á bà bò nâng khơi nó qua là mình mùi tiền cái đạo do cái site the Wall Street Journal cái do mà đạo nói cái white trà fake nhú nơi lơ nâng tiền chẳng mơ ná bần này rất là lươn ná mình đã rộng xuân thay xong gặp tiếp đam mê tôi cũng lắng một tâm với các khóc được bao dương này các thằng mỗi con trang bọn rất tiếp chứ đây bọn ấy là ác cổ bay chật ngọp chật đạch cho hai ấy nhà bọn tâm trở rất tiếp ở con cho sạch sàng kế ra là bạch vì sao chật đạch khen tê nó vì sao chật đạch vì sao sầm lạnh sao khay vì sao lục sao khay nhá na miền chấm chưa miền cương kịp sao thiệt hại nè à lấy ní cứ lục sao khay trời bàn cái xuông ca bò rồi tê tua kỳ kềnh chơi qua tơ thì giặt tay trầm ngày chẳng hai bàn nhung trong mặt chuyện hả hai đấy nơi sọc sọc bao phê về liền đi trời tua kỳ chơi quạt chạy đòn thế hai nông chuẩn lọc phê thì giặt tay trầm ngày hai môn nữa à cái chơi như dương mặt đang qua miền xa lái thà đồng miên cá nuôi phơi rót và há ruột đang hai thả quân sai mà đổ tê mẹ nè quân tay hết ấy co cái tư chơi so khay tơ thì giảm bớt răng ngay nè hơi chuẩn lo đại dương tập đăng tiền thả qua là miên mũi cứ kê lực láng há đồng miên cá đẹp trắng hay là cá phơi rót và há rồi thì tại nhau mà toàn cho bác hết tài khoản đăng thả qua là miên đại dương đăng mang lạc lá nè tập nói đi tìm mũi vì ai lên phải lỏng mềm nè nhóm trong mà chưa nhóm chưa tha vì ai lên và lỏng mềm tớ bốn về đại mưa tay thảo cái súng á chẳng bà tha lên sân tới bà kê cái thảo so khe mưa khơi là so khe những chanh là bạch con là tích á so khe nên chở lão so khe chở lão so khe nên ai tụt nơi chở rón muối hơi thả ca bằng crab đói mà bán đang mù than bạc luật đò bà sân chưa so khe quạt mặt trọt quạt đằng vì khủng rô khan ca đại cái súng quạt chắc sau khi nơi xin sân này chúng chưa thấy sau khi con nơi xin sân có ăn ăn phượng được đâu hai bác cana sau khi nơi xin hai cái stone mơ cầm lăng sau khi được không ta cầm lăng sau khi ai chúng tôi nâng cầm lăng kê đại kê nâng phẳng stone như vậy thế và kê ai chúng tôi rút cứ kê nơi sủng ngon mà tịnh sản có tay và chúng tôi đã rút kê ai nâng miên phật cả hai chấm nay chấm khan tiết được chấm rắm chẳng ta là dạng bên phạm ngay đấy để so khay tới tua kia nè để khi nào bật tay cam một chiếc nó miên rương ở bấy bật to tiết được cả làng ta ai miên ở bấy cả làng nó dạ bên phạm ngay nè nè anh ấy cứ chỉ cáp thì sau thì lại ok chuẩn đan to step on my moves xong chúng ta bơ sọc sọc bài ớt ôi cái này là bông bông thả vì cái này vì sọc cập hiệp vì ớt hơi lõ nữa nè thì mình ấy nó bắt được cái nắp đó thì ngủ ru bàn bẹt chín năm tiền rồi ok và giờ phải stay bằng trên phe từ đây ở cùng bạn bạn chọn từ đây ở cùng chúng ta thật từ đây vật khí hiệu từ đây ra sinh cơ từ đây vật khí hiệu từ đây ok seven ở cùng từ đây bằng mai mùa hôn san chết ông làm bệnh hơi sập ngày này mình chết ông hay lúc ông hỏi ok sẽ chặn bên sustay cho sustay ông không cho anh chị làm bạc còn hộp tay nó mới cái đời không cần tài năng hộp gặp chi rước lại ở lắc rước tài năng chia chúng tôi lo ông không cho anh ông khoảng thời mà dạng đi mơ tơ được hai vì là ông những đạn tay tôi còn nói vì là cái nắp liu đi xa về chứ cái này những nhầm tất cả thế được liu những đạn tay những cái những chích những miếng chích lần thì chỉ mau vì sự động lực chẳng hạn ốc con ok con niên xong một kia chú stay on chuyên pha on ai mình sẽ có thể nói sát thúc ốc con mong con chỉ biết là ốc nia đai bảo đảm ốc con chẳng trong xua bằng ông mới tiền mà chăm xua rương thà chóc bà sân chìa ná
bà sân chia lục hôn sai ở chơi ta qua đảm miên đài hôn sai tha tới chuộc cho môi năng bỏ thiên môn này thị năng cư chưa qua đảm miên bất cứ có khai khai bố bà con là đang chơi pháp nhâm tích để lục nhâm đăng xây đo bông bà ôn ấy nó không phải rạp xuống đây đài mòn mới đã sát cho cái phim đầm bay vạch sai của bạn mình cứ kỷ lỗi chung hơn rồi chỉ tắt đánh bọt và sẽ ốc kỳ sản và sống ơ sẽ tình một trái trái sẽ tình nên mình sẽ tình hai khi nhóm bạn cho chạy mơ ấy ná nông thạc rồi bỏ con sản nông ngạc thao rồi bỏ con sản này thôi mà đã mình tắt nhóm thế tại cổng phung tại chạp rõm bị phảnh hả sau cái phim rồi bỏ con sản xong bây tại nè được khi nông có làm bạp chi chôn á con cái chạp rõm được khi nông đường này này chân cái chó này chân cái chó cái xuôi cái xuôi là hồi đó khơi mà cái vô chung mua account bỏ con sản nó mong cổng mình to vậy á thật chân con cổng mình nông mở đá chụp nhóm trôn mưa đá á thế vì là một bài của chồng đấng và chồng đấng ấy từ chỗ vài chiếu ấy thì tam trọng chỉ là cắt gọn chân á bọn ta cũng gọi gọn mấy anh gọn mấy anh ta gọn trăm ta gọn mình đọc trăm ta là ô mấy cả ok à này bình xa xin đấy bà rạch sập bà tế tu kì lùng yên tơ bà tế rù xì tê mình tơ cực chật kì ok nè mình ở cân trái sắp pha sẽ tới cùng xin đưa sẽ tới cùng xin sẽ mãi cho sống ở cùng đây lực nông lý hết á trong chỗ là mưa lực nông cạp phong rồi bỏ lục hôn sai này cái lý hết á cái phong mày mày đi đại dương mưa tới tha cứ chỉ cạp phong đây hôn sai gặp phong tạm biến sống thiệt đó thế nè hay cái nông lý mình nhạc cảm ơn mua tha xe lá mai mai xe lá nè sầm tách ban bằng hai hai tha sống gặp thiệt sầm tách đây là cả sái đồng mòm mình miền ba nhà ở đây thì lăng tay tại phụ và trang được cài vào tết sai qua đồng miền một bộ dùng phôm vẽ qua năng sau cặp hiệp trọng tay của rốt chuôn sâm nách miền sau cặp hiệp là o body bo cầm lăng cai mò muôn chuôn năm mía dùn du chi đỏ rạ kế nè lấy kế là hai sâm nách hôn sai cái lưu vinh nè cái cầm ấn tỏ vào với nhỉ à thao là phép sâm nách hôn sai Cambodian Prime Minister cái đã là cuộc kê khỏi chất giảng lăng bê khơn khi nhóm ta bằng đá chai giảng vông nơi bỏ liên chuẩn khoa ta bằng đá chai giảng vông nơi bỏ liên chuẩn khoa kê đây còn tầm khoa không ai chỉ xa xong thì tiên chiêng bạn thà kê chú nằm nay chai vua ở cuộc mà đây là bỏ chai nó kê ăn miên phê về liếp rồi xa tay lục vô chân tớ chị đâu nó có lục vô chân miên tại khi nhóm chia chị ta nâng chầm nay phê về liếp chun chai chầm lại thế toàn phê bà lia thế tớp tài chuốc cho môi nâng bảo thiên môn này thị cả sự cam hào ý chung miên phê bà lia thì toàn phê bà lia thì chung trái lăng chuyển hoa này bớt khi em xua bóng bóng thích bớt thế ác sai môi ní à ai là cái này chốt môi ní đồ ác xịt kìa nhau mớ lắm ạ chung trách bớt chuốc cho môi bà thiên môn này thị á có mày mẹ chung lái phê bà lia ta cả là mau ấy cho luôn cái được khi nông ông và chôm chuông chuẩn môi nâng ông cả chiếc môi môi được không đi dưới cá nè mẹ vơ tay pram để đi đọc để ti đấy mẹ nế cho hai ấy man ai miên phê và lia lông lia tay bằng tách chung nằm nai chai lan chuẩn khoa ta nơi bởi lia chuẩn khoa hay rút đôi chia rút đôi chia vô rút nằm mẹ rút thông mấy hay chăng tớ bởi lia chuẩn khoa tớ riêng nó sẽ rộng kháng hay mơ thuật này sẽ liệu bằng phẹt chai mớ chúng con trai đó là dụ ra mà trai sẽ liệt trai tới riêng là trai bật tê chứ trai đã riêng là sọc khéo sẽ liệt đôi chị giác mà thôi chứ trai tình với bông bổ thấy gọi nó cái hai thảo hoặc nó ca sả mạnh được bác khóa chân ấy thì bẹ bẹp năng đôi bị ạc chi nó sạch ở rướng á bị ạc chi nó sạch ở rướng sọc tay mà đỏ nó cá cực hơi mặc nhóm tê thật cái đại thiệt là tay kê nừng rộng vì thi phút pho từ tiết ru chấm mốc rồi bo rồi bắt cuộc kê cái tháp cuộc chơi nó mà hai phút pho và to tí đây nhóm của đã được tập của ta sao giỏi mùi đại tư nè và mọi thai dương nó chặt cọ về ok nó vẽ lên mình đi xuống đây xuống đây bao giờ xuống đây mình đi sắp bài ơn và là sắp miên trăm tế quân sai thua tư và tiếp tục kỳ đài trăm nhà mình
សាមុនលើកទី1ហ៊ុនសែនទៅប្រទេសទូគីដែលយើងដឹងហើយថាទូគីគេប្រកាសថាគេនឹងគ្រប់គ្រងការដែលតវ៉ាជាមួយនឹងសហភាពអឺរ៉ុបឬបញ្ហាដែលសហភាពអឺរ៉ុបគេនឹងបដិសេធនៅ EBA នឹងប្រព័ន្ធអនុគ្រោះពន្ធដែលហៅកាត់ថា EBA នេះមែនទេមានចាំទេអញ្ចឹងមកនេះថានេះមិនមែនទូគីមានចេតនាអញ្ជើញសុខេតទេគឺលំបិចពីក្រុមហ៊ុនសែនដើម្បីឲ្យទួលគីធ្វើនយោបាយមួយគឺអញ្ជើញសខេងទៅដើម្បីធ្វើការជាការទៅផ្លាស់ប្ដូរយុទ្ធសាស្ត្រផ្នែកជំនាញក្នុងការដឹកនាំនៃក្រសួងមហាផ្ទៃអានេះដោយការដែលខ្ញុំនិយាយចឹងដោយការពីដែលហ៊ុនសែនបញ្ជាឲ្យចិនអញ្ជើញសខេងទៅចិនដែលហ៊ុនសែនទៅលើកទី1ហើយក្រោយមកមានព្រះមហាក្សត្រក្រោយមកទៀតគឺគេអញ្ជើញសខេងទៅនេះគឺយុទ្ធសាស្ត្រដែលហ៊ុនសែនធ្វើឲ្យគេអញ្ជើញសខេងទៅជឿទេអញ្ចឹងហើយបាទខ្ញុំចង់សួរថាចេះតើក្នុងរយៈពេល5ថ្ងៃហ្នឹងតើសខេងត្រូវទៅប្រទេសជូគីក្នុងកម្ពុជានឹងមានរឿងអីផ្លាយផ្លាយខ្លះបងប្អូនណាហ្នឹងជួយប្រាប់ពីខ្ញុំអូខ្ញុំចេះតែគិតច្រើនពេកហ្នឹងមិនទៅគិតច្រើនហ្នឹងបានចង់កាច់អូនសួរតែបងស្រីចាសួរស្ដីបងខ្ញុំខាយស្ដីដៃត្រៃមានលក្ខណៈដល់ចំណានអូយគាត់ច្រើនមកខាងខ្សែ Hello friend okay hello I love off thank you ដារ៉ាដល់ស្ដីបងត្រៃចាស្ដីបងម៉ែមូលហ៊ុនសែនមិនព្រមទទួលស្គាល់ថាខ្លួនឈឺបានទៅព្យាបាលនៅក្រៅប្រទេសទៀតខ្មែរមូលបានបង្ខំឡើងតាមគម្រាមថាហ៊ានបង្ហោះថាហ៊ុនសែនឈឺតាមរោគខ្មែរមូលមិនថានៅក្នុងឬក្រៅប្រទេសទេខ្លាចស្លាប់ណាស់លោកបងខ្លាចមកណាស់ទៅអូនអូខេអមមានមនុស្សជឿចាំអត់តែបានន័យថារឿងនោះវាជារឿងពិតហ្នឹងណាចាំបានន័យថារឿងនោះវាជារឿងពិតហ្នឹងមិនខ្លាំងខ្លាយទេព្រោះយកការគេសរសេរខ្លួនគេថាគេចែកកាញ់នេះស្អាតណាស់បងអរគុណច្រើនអរគុណច្រើនអរតនាគគូសួស្ដីបងស្រីជំពើសំណាក់ល្អជំនួយរដ្ឋថាទៅបងអរគុណច្រើនអណ្ដាតដៃយាយតាមត្រង់អូខេជប់ខ្ញុំចូលមើលមួយទៀតដែរអវិធីសាស្ត្របំផន់ភ្នែកបង្វែរសាច់រឿងធ្វើមកដោយវាអក្សីមេត្រីគ្នាណាបើសិនជាត្រឹមតែទំតែចូលរួមសម្លឹងមើលប្រព័ន្ធនយោបាយទៅកាន់សង្គមតបបងថ្មីថ្មីណាតែខ្ញុំមើលអត់ដឹងទេតែដល់ពេលដែលខ្ញុំបានចូលរួមចង់ទៅដូចថាខ្ញុំធម្មតាតែចាញ់ខ្វាច់មកមើលឃើញកលាបាត់ហើយហ្នឹងឃើញកលាណាកលាណាណាចំណានឯបាត់ហើយហ្នឹងទៅគិតមិនទៅហើយមកខ្ញុំហ្នឹងវាចេះតែថាពេកចេះតែចំណែនវិញណាណែនដាច់ណាមែនទេអូខេសម្រាប់រកាសម្រាប់ខ្មែរអូសុភាសុដីអាសម្លាញ់នេនីសុដីអូខេនរនខាត់សុដីបងស្រីពីចម្ងាយថ្ងៃនេះបងស្រីធ្វើខ្លួនដូចជាស្អាតជាងថ្ងៃមុនអូអរគុណច្រើនបងដល់សាររាប់ថ្ងៃដល់ហ្មងអូស្អាតដល់ថ្ងៃហ្មងអូយអរគុណច្រើនណាស់បង Thank you មានសៀងអូខេកាកាធម្មនបងវិជតែមកចាសុស្ដីអូនហើយនៅក្នុងនេះខ្មែរណូតក្នុងខ្មែរណូតគេណាខ្មែរណូតហ្នឹងគឺជាក្រុមជាមួយព្រះញូហ្នឹងណាគេដាក់ឡើងនេះសម្ដេចដេជោហ៊ុនសែនជួយដំណើរចៅស្រីច្បងចេញទៅរៀនប្រទេសបារាំងវិញស្រាប់តែនឹកឃើញពេលកុមារការពេលនៅកុមារឪពុកម្ដាយពេលកុមារឪពុកម្ដាយសម្ដេចបរទេសគោរាប់គីឡូម៉ែត្រលោកកាន់កំពង់ផែដើម្បីជួនដំណើរសម្ដេចទៅរៀននៅភ្នំពេញដែរសាច់រឿងនេះគេប្រកែមែនមើលបងប្អូនណានៅធ្វើការនៅពលានយន្តហោះខ្ញុំជឿថាខ្ញុំមានបងប្អូនដែលជា friend របស់ខ្ញុំធ្វើការនៅពលានយន្តហោះដែរបងប្អូនមានឃើញហ៊ុនសែនទៅពលានយន្តហោះទេថ្ងៃហ្នឹងជួយប្រាប់ខ្ញុំផងមើលណាអូសាភីហើយសម្លាញ់ហ៊ុនស្ដីឯងខ្ញុំគិតច្រើនបងប្អូននៅពលានយន្តហោះជួយកុំប្រាប់ខ្ញុំតិចមើលយេមានគ្នាមកកណ្ដោណាមានឃើញហ៊ុនសែនដើរនៅពលានយន្តហោះទេជួយប្រាប់តិចមើលហើយថ្ងៃនេះដើរនៅពលានយន្តហោះពាក់អាវពណ៌ពណ៌ស្នោតណាពាក់អាវពណ៌ស្នោតសៀកខោពណ៌ខ្មៅបងប្អូនឃើញទេ
แต่จำอาจำนำในกลายนำมูลนี่นะเนี่ยเป็นคนเทสุดได้นะมีบ้องปุ๊บยำได้จอนจังดังนะมองกับปงแต่เลือกลายเนี่ยบังเคิลค่ะไงนี่เนี่ยเติมไปประมาณในตีมนต์นั่งเก็บเท่านั้นนะจะได้เนี่ยในไงที่แบบเคยผมว่าจากกระดาษปีกอนับดับบุญนี่สำนักหุ่นไซน์ในยูรามันไตรกัมพูชีบานหลงพ่อรูปพ่อจิตรานสันลักเฉียมมุ้ยชายใส่ฉบองพร้อมเตียงชายชายไอเทียนดอกบาสำนักนะโดยสำนักติดโจทย์บานชุดลำนายชายใส่ฉบองจะเช่นปีประเลียนจนความตระเจียดนุ่มเป่งได้เติร์กเวลตลอดเติร์กประเทศบารังนำไปบรรทออการศึกษาบรรทออปีบ้านบอกเล่นกรรมตระเจียดกำลังเฟลวิสมาคาชอบมันก็เหมือนประจุนตะเรียนในจันประจุนตะเรียนในบารังเถอะประจุนตะเรียนในจันประจุนตะเรียนในจวนเถอะฮะถ้าจำลายอัดเข้าปีจิตามาเปย์ชื่อหอมแต่ประกาศตะจันจะมันตะจวนแต่เปย์ชื่อใจรถตะรอประเทศไรด่าไอ้ใจก้อนไปเอาเรียนอัดผมไปชวนตะเรียนในจันตะเรียนในยูนที่เอาตะเรียนในอ่ำไรตะเรียนในประเทศไรสไรนะแต่มาวันโยกคู่กับอาจันยูนโยมกาไม่เชื่อเลยบอกก่อนทำลายใจนะโอเคเฮ้ยจันโน่ I did see คนแซนค่า at airportโอเคนี่คือด้านเนี่ยจังเกย์ธรรมดาคนใช้มนุษย์กัตเตอร์นามุยอะบางคนเติร์กจามอะบัตเซนจีกัตฮังกัตเตอร์แอร์ฟอนจังอะตัวใบจะกัตจีเอเล็กเตียกับอ่าพลื้ออ่าพลื้อเชียงสำรับปีเตียกัตเป็นมีนไอเกเรตเตอร์แอร์ฟอนนั่งอะเติร์กเธอไม่มีเนี่ยเยี่ยมปีเตียนั่งหล่อแต่ตอนแอร์ฟอนนะมีนปองกำลังกินดักกำลังเยี่ยมตั้งปีพลื้อเตียนั่งปีมีนไอเกเรตนั่งตอนแอร์ฟอนตอนปูนตองน่ะจังยังจังสู่บองโอนมินเคยเด้มินเคยเกดกำลังนำไปเตรียมนำไปกาเฟียโบนดำนาหุ่นไซน์กับถ่ายชุดชายกับเตยอพอร์น่ะมินเคยยอดไอ้นั่งมือช่วยปราบติดมือนะเย่เข็มจังดังนะพอเดี๋ยวที่ไอ้ชุดได้บองชุดเซ็งสุดได้สักสบายมื้อตายมุกกดดังคาสบายเอาคะแนนมินสักเหมือนมาดูโรตารูซีของคอมเอาจอจาชุดมวยไก่โดคนไปอาเมริกปรมีนมาดูโรโรคตันไลรถเอาสรุ่ยไหนเฮ้ยจำเบอร์เหมือนมาเจียคนไปสุดได้คนไก่นิสไงสะอาดไหมสระไทม์แดงซอยถูกเจียเอาคนจานมองเอาคนแค่เนื่องแต่น้องใจลังยนพอเมียนอังกระยะเตยถึงมวยเต้เมียนบอกให้เมียนจนเชียร์บอร์เต้เหมือนเนี่ยจนเชียร์บอร์เต้นั่นคือจะอังกระยะกีได้ได้ปูจนเชียร์บอร์เต้นั่นนะลิงปูนั่นคือจะอังกระยะมวยได้ให้น้องน้องเมียนใจฟังเนี่ยก็ตามเพียงสังเกตเมื่อรูปนี้ประหารจีทอดระยะเปโดยจีโจมาคายหายนะตามรูปแผนจะไปทอดไงนั่นเองนะจำมันยังปรับการบาเรียนกับห้องอากับห้องเบาปรับเกี่ยวเอาหยิบเคยตั้งปีตรงเวตั้งปีดาวมาอ้อนหอยหอยมาจำนะโอ้ยอย่ามาบอกดอกคนใจที่เอชลาเด้สมัยนี้อับบะเมื่อสิดอกนั่นเนี่ยในขนมเตียงระบาดคนใจกับหลวงหมวดนะกัดเธอในรูปเพียบนั้นกัดชูขยำใบบ้องฮะกัดชูขยำท่าบ้องให้จ่อให้จ่อกัดแต่ได้เป็ด
chế về nơi sinh hạ bây nó hơi hôn mà nó tới tiên đó tới cầm đó hơi cho rương ấy đang kết phong hàng quạt tôi chuộng nâng nó tôi chuộng nâng bật tiên ông ca môn thị hay ấy mang kết hạ quạt chuộng nằm nà chạy quạt bắt chứ ngó là nhóm đôi chìa mình đó nạ nắng thế ấy quạt lon mà khuôn quạt nữa của nè đây quạt lên trong tiệm của mình xài tay cho mình xong mình mặc cho mình thì nghe đây nơi chúng mới hôn sai khi mà nơi chúng mới khla ngay na khla rắm lõ tới khla vía tự chuyện ngay na khla ở lõ cứ bị si hỏi á rút mẹ thì con vía bà con vía việc si thế khla tay bằng mẹ con vía tâm tay chỉ nhẹ chỉ chăm vía bị ai mình ở rắm mình lõ ngay na bị si bà chắc á tới hai tới tay mình chun rồi con hôn tới riêng nơi duôn được chân màn trời ok chân đó tới mà สมนามอสมานิสมานิสมาสบาสมนาสุสไดมอนสุสไดมอปอนสิติสังกัดเนตังปราศจากทุกใบหนึ่งแสนชื่อหรือเชียสัตย์ใจเจริญบัญญัติอ๋อให้ลับบัญญัติเบาปราศเดี๋ยวอ๋อลับบัญญัติรุ่นรุ่นชราเกิดขลุ่นเต้เกิดอรุณเต้เนี่ยบัตรสั้นจะหุ่นแสนจังเกิดขลุ่นก็เกิดอรุณตายเกิดขยมเลือกลางปีปั่นหาเรื่องมวยได้ขยมเลือกลางปีอังกฤษระบบคนแสน เปได้ละพวกខ្ញុំឈឺនៅមន្ទីរពេទ្យមួយចិត្តបំពួនគឺងាយឧត្តមសម្លេងម្នាក់តែគាត់ជាអង្គរៈរបស់ហ៊ុនសែនតែអ្នកដែលរស់នៅជាអង្គរៈមួយហ៊ុនសែនតាំងពីមកសកលគាត់នោះក៏ពើស៊ីចិត្តអស់ហើយតែខ្ញុំនិយាយថាខ្ញុំអត់ស្ដីរកគាត់ខ្ញុំអត់ច្រឡំមកនៅគាត់គឺគាត់បានខំប្រឹងព្យាយាមមានឱកាសដូចថាគាត់មានឱកាសនិយាយបានប៉ុណ្ណាក៏ខំប្រឹងនិយាយប៉ុណ្ណាថាគាត់អត់មានឱកាសទេហេតុអីព្រោះគាត់ដឹងថាហ
ពីដើមដល់ចប់ទោះបីជាស្មោះជាមួយហ៊ុនសែនក៏ដោយហ៊ុនសែនអត់ដែលទុកអ្នកណាមួយឲ្យមានឱកាសទេអញ្ចឹងគាត់ព្យាយាមនិយាយកាត់ពុតដែលខ្ញុំប្រាប់នោះហើយធ្វើថាហេតុអីបានហ៊ុនសែនធ្វើអញ្ចឹងទេព្រោះយួនបង្រៀនមុនយួនធ្លាប់ធ្វើទង្វើទាំងអស់នេះហើយបានផ្ដល់មេរៀននេះឲ្យហ៊ុនសែនហ៊ុនសែនយកមេរៀននេះបន្តមកធ្វើដាក់លើអ្នកនៅពីក្រោមរបស់ខ្លួនអាហ្នឹងតែយួនសោះទៀតធ្វើមកអញ្ចឹងបើសិនជាល្បិចឧទាហរណ៍ខ្ញុំប្រាប់ថាគាត់មានជំងឺបងមួយដែលជាអាដាមសេនហ្នឹងដែលគាត់ជាប្រធានអង្គរៈហ្នឹងណាគាត់មានជំងឺលើឈាមនិងគាំងបេះដូងតើពេលដែលគាត់មានជំងឺបេះដូងគេអត់ជឿគាត់ថាគាត់មានជំងឺបេះដូងទេគេថាគាត់ប្រើល្បិចដើម្បីយកកន្លែងគេចខ្លួនអញ្ចឹងគេអត់ទាន់និយាយនៅមុខទេប៉ុន្តែបងហ្នឹងក៏ដឹងថាគេអត់ជឿគាត់ទេពេលដែលគាត់ស្ញាំបេះដូងម្ដងៗគឺគាត់ចង់ជឿទៅគេអត់ជឿគាត់ទេតែគេធ្វើជាលក្ខណៈថាអូយកវាទៅពិនិត្យឈាមយកទៅអីចឹងទៅហើយបានទទួលមកពេទ្យជូនមកពេទ្យហ្នឹងមិនមែនទៅជូនឲ្យតែសាច់ញាតិជូនមកទេគឺគេដាក់អ្នកចាំឃ្លាំមើលហើយយកទទួលរបាយការណ៍ពីពេទ្យគ្រប់ថ្ងៃដែលពេទ្យត្រូវចេញរបាយការណ៍មកថាតើគាត់នឹងឈឺពិតប្រាកដអត់ណាពេលដែលអ្នកតាមមើលអ្នកសង្កេតហ្នឹងអ្នកតាមដានហ្នឹងទៅផ្លាស់កាអាវពេលទៅផ្ទះម្ដងមួយទឹកមួយអីដូរកាអាវអីទៅគាត់ព្យាយាមនិយាយណានិយាយឡើងច្រើនរហូតដល់ដំបងដូចខ្ញុំប្រាប់ចឹងដំបងខ្ញុំអត់ស្ដីរត់ទេព្រោះខ្ញុំដឹងថាជាអង្គរៈរបស់ហ៊ុនសែនខ្ញុំអត់ស្ដីរត់ទេទាំងប្តីទាំងប្រពន្ធគឺគាត់ព្យាយាមប្រាប់គឺគាត់ថាបើសិនជាអាចគាត់រត់គេចគាត់សុកចិត្តឲ្យឈឺឲ្យគាត់ឈឺដីពេទ្យរាប់ថ្ងៃគាត់សុបាយចិត្តដែរព្រោះអីទី1កុំឲ្យគេយល់ថាគាត់កំពុងមានចេតនាចង់រត់គេចពីហ៊ុនសែនទី2គឺគាត់បញ្ជាក់ថាគាត់ពិតជាមានសុខភាពអត់ល្អមែនគាត់ពិតឈឺមែនគាត់អត់បានចង់ដកខ្លួនចេញពីហ៊ុនសែននេះកុំឲ្យគេមានចេតនាតាមចាំលក្ខណៈមួយហៅថាឃ្លាំមើលគាត់គ្រប់ជំហានអានេះដោយសារតែគេឈប់ទុកចិត្តអញ្ចឹងយួនបើសិនជាហ៊ុនសែនហ៊ានធ្វើល្បិចអត់ឈឺតដែកនៅពេទ្យសង្ងំថាដោះសារកិច្ចពីរឿងបញ្ហារាល់ថ្ងៃនេះមានបញ្ហាប្រឈមច្រើនដែលពាក់ព័ន្ធជាមួយចិនព្រោះរាល់ថ្ងៃនេះយួនអត់បានបង្កអ្វីច្រើនចេញមុខរហូតដល់ធ្វើឲ្យអាមេរិកខឹងដូចចិនទេយួនយកស្ងាត់ស្ងាត់តែចិនមកយកអត់ស្ងាត់ធ្វើឲ្យអាមេរិកផ្អើលធ្វើឲ្យពិភពលោកគេផ្អើលធ្វើឲ្យខាត់បញ្ចោតដល់យួនយួនខឹងខ្លាំងណាស់អញ្ចឹងតាមណាតែយួនខឹងគឺយួនកញិចក្បាលហ៊ុនសែនហ្នឹងហើយបើសិនជាហ៊ុនសែនអត់ឈឺទេតែប្រឡំធ្វើឈឺក៏យួនគេមិនបដ ாய் ថាអ្នកឯងអត់ឈឺចង់ចង់កិច្ចអ្នកឯងអត់អាចកិច្ចបានទេមិនបាច់ថាតែយើងជាប្រជាពលរដ្ឋខ្មែរតែហ៊ុនសែនចង់កិច្ចតែហ៊ានកិច្ចរួចពីដៃយួនទេបានន័យថាអត់ទេខ្ញុំជឿថាហ៊ុនសែនឈឺ 100%
ដេកនៅកន្ទេល 100% ខ្ញុំអត់ជឿថាហ៊ុនសែនគេគេរួចទេព្រោះគេពីខ្មែរបានតែមិនអាចគេពីយួនបានទេពួកអាយុនេះតាមមកលែងនេះខ្ញុំដឹងហើយបើវាខំរាប់សិបឆ្នាំមកហើយបើវាចេះលែងមិនមែនវានៅតែគៀមយើងរហូតដល់រាប់សិបឆ្នាំរហូតដល់ថ្ងៃហ្នឹងទេអញ្ចឹងមកនេះថាហ៊ុនសែនគឺឈឺមែនតើហើយអ្វីដែលខ្ញុំគិតថាក្នុងរយៈពេល5ថ្ងៃទៀតនេះនឹងមានអ្វីកើតឡើងនេះណាខ្ញុំគិតថាវានឹងអាចចូលនៅអាកញ្ចក់មួយទី1គឺគេពិសោធន៍ឆោតខេទី2គឺគេនឹងអាចធ្វើរដ្ឋបាលហើយខ្ញុំគិតទេណាខ្ញុំគាត់គិតដូចលេងទេណាអានេះគ្រាន់តែខ្ញុំគិតដូចលេងមើលបងប្អូនមានយល់ថែមទៀតមកតើអឺទីតៃទីតៃនឹងមកហើយ Good morning មួយថ្ងៃមកយូរទីគុំរហ៊ុនសែន he is sleeping how on over and wait a team up ទៅឲ្យមិនអាចត្រូវបានទេមែនទេមីងអូខេហើយផលទីតៃអូនទីចុះស្រុកអ្នកមានគុណអឺខ្លួនមានម៉េចມັນប្រកាច់យើងទៅរៀនទៅដែលខ្លួនស្រឡាញ់តែអាពួកកុំមុនីបដិការស្អប់ប្រទេសជាថាបតៃមិនដឹកងាប់ត្បល់ក្បាលទៅរកគេធ្វើអីដែរកាកាតាមមកពួកខ្ញុំងាប់ពេលណាអើពេលងាប់ពេលណាពេលណាជួយប្រាប់ផងចូលរួមសកស្ដាយហែងកំទឹវវិញអ្ហាពេលមិនឡំអរងាយសុំប្អូនកុំខ្វល់ពួកអហោកធ្វើឲ្យសង្គមខ្មែរវល់នាំគ្នាជាក្បាលមេដឹកនាំបោកមិនចេះឈប់ទំទឹងអាយដលដែលអរគុណអានគេអេសទៅបងមិនសពអូខេតែខ្ញុំចង់ឲ្យបងប្អូនដឹងថាតើវាមានអីកើតឡើងណាអញ្ចឹងមកនៃថារឿងទាំងអស់នេះគឺហ៊ុនសែនមិនអាចត្រូវមករួចវិញទេហើយបើកាលណាហ៊ុនសែនអាចត្រូវហ៊ុនមកវិញទេអញ្ចឹងផែនការ B មុនដំបូងគឺផែនការ A គេបញ្ឆោតថាហ៊ុនសែនត្រឹមតែនៅមានសុខភាពល្អតាមតែទៅជាបានមួយរយៈហើយហើយផែនការរបស់គេអាទី1ហ្នឹងហើយទី2ទៀតគឺគេចាំមើលចរន្តគេដឹងថាហ៊ុនសែនជួយខ្លួនតែគេបាត់ព័ត៌មានដោយសារគេមិនចង់ឲ្យដឹងថាបើសិនជាហ៊ុនសែនធ្វើការងារមិនកើតគឺហ៊ុនសែនត្រូវផ្ទេតំណែងជានាយករដ្ឋមន្ត្រីឲ្យសុខភាពណាអញ្ចឹងអ្វីដែលយុទ្ធសាស្ត្រដើម្បីធ្វើរឿងមួយដើម្បីកុំឲ្យសុខភាពហ្នឹងមានឱកាសបានហើយជានាយករដ្ឋមន្ត្រីស្ដេចទីផងដើម្បីកុំឲ្យខុសខេងហ្នឹងមានប្រជាប្រិយភាពផងទី1ផែនការដែលគេរៀបចំថាឲ្យទួគីអញ្ជើញសរខេងទៅនេះមិនមែនទើបតែជារៀបចំនៅថ្ងៃហ្នឹងទេអញ្ចឹងគឺផែនការហ្នឹងគេរៀបមុនក្នុងរយៈពេលមុនមួយខែពីរខែបាត់ទៅហើយព្រោះគេដឹងថាចរន្តនៃសពៀងកាយរបស់ខ្សែគឺមិនអាចខំខុយទេអញ្ចឹងគេត្រូវរៀបផែនការហ្នឹងមុនរយៈពេលមួយខែអញ្ចឹងផែនការទី1ត្រូវរៀបបែបណាចំណុចណានេះគឺយុទ្ធសាស្ត្រចង់ចាប់សរខេងផងណាចង់ចាប់សរខេងដោយយកលេះចង់ប្រើអភិក្រមដោយគិតថាសរខេងនឹងធ្វើរដ្ឋាភិបាលដំណើរមិនអាចឬក៏អត់ទី2បើសិនជាសរខេងអត់បត់កម្មសរខេងនៅតែលក្ខណៈមួយថាបង្ហាញចំហមួយគឺมันមិនកើសរខេងនៅតែធ្វើលក្ខណៈមួយថាគាត់គឺជាមនុស្សដែលដឹងថាគេកំពុងតែប្រើល្បិចកំពុងតែស្ទូចគាត់ឲ្យចូលនៅក្នុងអភិក្រមរបស់ហ៊ុនសែនអញ្ចឹងគាត់ដឹងថាมันអាចធ្វើអញ្ចឹងគេចូលនៅផែនការទី2គឺផែនការអីផែនការឲ្យទូគីអញ្ជើញគាត់ទៅហ្នឹងហើយខ្ញុំចន្លោះពេលទៅមិនមែនទៅមួយថ្ងៃទេគឺទៅរយៈពេលដល់ទៅ5ឆ្នាំហើយកម្ពុជារាល់ថ្ងៃនៅក្នុងរដ្ឋាភិបាលកម្ពុជាប្រទេសកម្ពុជាទាំងមូលណាអំណាចមានតែ2ទេគឺអំណាចខខេងហើយនៅអំណាចហ៊ុនសែនអំណាចខខេងគឺជាអំណាចមួយដែលមានលក្ខណៈហៅថាស្ថាប័នឯករាជ្យជាច្រើននៅក្នុងស្ថាប័នរបស់ខ្លួនដែលមានអធិបតេយ្យដែលបញ្ជាដោយព្រះមហាក្សត្រផងអញ្ចឹងខខេងមានអំណាចមួយទៀតគឺអំណាចអនុប្រធានគណៈបកប្រជាជនប៉ុន្តែពួកអស់នោះដែលជាអ្នកដែលនៅក្នុងអំណាចរបស់ហ៊ុនសែនគេមិនស្បាយចិត្តនៅក្នុងការដែលមិនដែលខខេងអាចនឹងឈរបានរឹងមាំបែបនេះអញ្ចឹងវិធីសាស្ត្ររបស់គេនឹងមានអ្វីកើតឡើងហើយដូចខ្ញុំប្រាប់ចឹងហេតុអីបានជាភាពចៃដន្យគ្នាណាចៃដន្យគ្នាយើងដឹងហើយនៅក្នុងការដែលបើសិនជាហ៊ុនសែនត្រូវបង្ហាញមុខមាត់រឿងអ្វីមួយអ្នកសារព័ត៌មានកម្រគេលើកថ្ងៃតែមួយនឹងធ្វើព័ត៌មានជាមួយគ្នាណាចៃដន្យទេ
ពីដើមមកហេតុអីក៏មិនបង្ហាញពីសមត្ថភាពនឹងឲ្យគេមើលថាកន្លែងហ្នឹងមិនមានកន្លែងរបស់ពលរដ្ឋតបចិនទេចុះហេតុអីមកបង្ហាញមិនមិនក៏ប្រមូលអ្នកសាព័ត៌មានទៅពីភ្នំពេញទៅចុះក្រុងកសិហនុអស់អាលីងហើយចុះអ្នកមុខអ្នកការគេបើប៉ុណ្ណាណៃទេគេជួបជាមួយហ៊ុនសែនណាឋានានុក្រមខ្ពស់ណាអ្នកដែលអាចជួបជាមួយហ៊ុនសែនបានណាលុះត្រាតែអ្នកដែលមានឋានានុក្រមខ្ពស់ខ្ពស់ណាកុំភ្លេចណាចុះហេតុអីបានជាបណ្ដោយអ្នកសារព័ត៌មានទៅអស់អត់បានធ្វើព័ត៌មានដល់បានឡាយវីដេអូថាហ៊ុនសែនកំពុងតែជួបជាមួយនឹងប្រធានមូលនិធិកសិកម្មពិភពលោកហើយចុះហេតុអីណាមិនបានទៅយកតែព័ត៌មាននោះអស់លីងអញ្ចឹងហើយបែរជានាំគ្នាយកតែព័ត៌មានពីខេករបស់ហ៊ុនសែនមកវិញណាយកមកផុសតគ្នាណាមានបានសភាហ៊ុនសែនផ្ទាល់ទេអត់ទេណាបើសិនជាហ៊ុនសែនអត់មានជំងឺអត់ដួលនៅមួយកន្លែងដោយជាការលើកឡើងរបស់យើងទាំងអស់គ្នាដឹងហើយថាហ៊ុនសែនកំពុងឈឺទេហ៊ុនសែនណាពេលដែលជាប់ជួបជាមួយនឹងអ្នកប្រធានមូលនិធិនឹងណាហ៊ុនសែនច្បាស់ជាធ្វើសន្និសីទសារព័ត៌មានហើយព្រោះអ្នកសារព័ត៌មានក៏គេត្រូវការថាឲ្យហ៊ុនសែននឹងបកស្រាយផងព្រោះឥឡូវគេល្បីថាសម្ដេចនឹងងាប់ហើយគេល្បីថាហ៊ុនសែននឹងឈឺដេកនៅកន្ទេលហើយច្បាស់ជាហ៊ុនសែននឹងអូឲ្យប្រមូលឲ្យមកក៏អ្នកសារព័ត៌មានតែបានអីថាអានអីថាដេកចុះអត់មានអីឆ្ងល់ទៀតទេហើយសំខាន់ខ្ញុំបានព័ត៌មានពីក្នុងមកទៀតគេប្រាប់ថាបងអើយហ៊ុនម៉ាណាអ្នកទៅកម្ដរហ្នឹងតែនៅមន្ទីរពេទ្យជីវពូទៅតែហ៊ុនម៉ាណាមួយទេព្រោះគេຕົកឲ្យប្រពន្ធហ៊ុនសែនຕົកឲ្យកូនកូនហ៊ុនសែនធ្វើការងារដើម្បីបំបែកស្ថានភាពមែននេះមកជួយឲ្យយោបល់មកអត់ចេះតែមែនរីប្លេជាងឡាប៉កង់ជួយមើលតែស្រីស្អាតបងឯងថាឲ្យតែគេខ្ញុំចុះផាច់ទៅគឺជាជំនួនកាន់យួនក្រំតែសម្រាប់ស្រមោចវាក៏សហការដែរបើខំហើយគឺបេះមិនដាច់សុខចិត្តដាច់ក្បាលកាត់អីឲ្យខ្លួនសិមេអញ្ជើញមកតែក្រុមបានអត់ប្រសិនក៏បើសិនមកគេធ្វើរដ្ឋប្រហារយោធាហើយកាន់កាប់ប្រទេសដូចថៃតើយើងគិតមិនវិញអូខេសួរសំណួរបានល្អបងបងគិតថាសូខេងគាត់គឺជាមនុស្សដែលមនុស្សដែលតាមធ្វើមួយដុសដោយត្រង់មែនទេគាត់អត់មានផ្នែកអត់មានម៉ែអត់មានធៀងអត់មានអីមកគិតចឹងហ៎ណាបងគិតចឹងមែនបងត្រូវដឹងថាបើសិនជាលោកសុខេងគាត់ត្រង់តែជាដើមឈើមួយដែលអត់មានថ្ងៃអត់មានម៉េចអត់មានធៀងណាដើមឈើគាត់ហ្នឹងត្រូវខ្ចូលបក់គួចយកទៅបាត់តាំងពីយូរមកហើយណាប៉ុន្តែបងត្រូវដឹងថាដើមឈើគាត់ហ្នឹងលោកសុខេងដើមឈើរបស់លោកសុខេងគឺជាដើមឈើមួយដែលមានម៉េចមានធៀងហើយហើយម៉េចធៀងទាំងអស់ហ្នឹងគឺជាម៉េចធៀងដែលធំធំហើយមកបាត់អញ្ចឹងមុននឹងសុខេងដើរចេញពីជំនាញកន្លែងតើបកគាត់មួយទៅឋានៈមួយគាត់ប្រុងប្រៀបណាគាត់ប្រុងប្រយ័ត្នណាព្រោះគេរកឱកាសច្រើនលើច្រើនខាងតែគិតតែម្ដងទេអញ្ចឹងគាត់ក្នុងនាមជាមេតបបើគ្មានយុទ្ធសាស្ត្រណាបណ្ដាឈរជើងជាមេតបបានរាប់សិបឆ្នាំទេបងត្រូវយល់ចំណុចនេះផងអញ្ចឹងបើប្រៀបធៀបនឹងបទពិសោធន៍របស់ហ៊ុនម៉ាណែតគឺឥឡូវនេះអត់មានអ្នកណាសុំជួយហ៊ុនម៉ាណែតទេនៅក្នុងស្ថាប័នរដ្ឋាភិបាលហ៊ុនសែនអស់ពីហ៊ុនសែនទៅគឺហ៊ុនម៉ាណែតធំហើយណាប៉ុន្តែបើប្រៀបធៀបជាមួយសខេងហ៊ុនម៉ាណែតនៅកម្មទី3ទេសខេងនៅកម្មទី1ហ៊ុនម៉ាណែតនៅកម្មទី3ទេអត់ទាន់អាចប្រៀបធៀបជាមួយហ៊ុនម៉ាណែតបានអឺសខេងមកទេអញ្ចឹងសួរមើលខ្ញុំសួរទីមើលបងប្អូនថាអីតែហ៊ុនម៉ាណែតគេបានតែរៀននៅអាមេរិកណាហ៊ុនម៉ាណែតបានតែរៀននៅអាមេរិកតែសខេងមានបទពិសោធន៍ណាការរៀនណាគឺជាចំណេះដ៏ល្អប៉ុន្តែកុំភ្លេចណាការសិក្សាហើយនិងការអនុវត្តពីផ្សេងអញ្ចឹងអាបទពិសោធន៍នេះមានគុណភាពជាងអាការដែលសិក្សាពីទៀតត្រូវយល់ទៅបាត់ដល់ផងអញ្ចឹងគិតថាគាត់នឹងអស់ហើយគាត់មិនដែលអត់ដែលបានទៅក្រៅប្រទេសពិសាម្ដងព្រោះលក្ខណៈហៅថាដោះដូរយុទ្ធសាស្ត្រក្នុងការដឹកនាំនិងការគ្រប់គ្រងថាបានទទួលអាតីនៅទូទាំងពិភពលោកអត់ទេណាឃើញទីគេយកលេសអីទៅនិយាយគាត់នេះគឺគេយកក្នុងនាមក៏ជួមអាតីប្រទេសទូគីព្រោះគេដឹងថាលោកសុខេងបើនិយាយគាត់ក្នុងនាមជាអនុធានគណៈបកជាជនគឺគេមិនអាចនិយាយគាត់ទេព្រោះគាត់មិនទាន់ដល់តួនាទីត្រូវគាត់ចេញមុខតំណាងឲ្យគណៈបកជាជននេះពួកគេមិនឲ្យគាត់តំណាងឲ្យគណៈបកជាជនអញ្ចឹងអ្វីដែលគេធ្វើបានគឺ
អញ្ជើញគាត់ក្នុងនាមគាត់គឺជាប្រធានក្រសួងមហាផ្ទៃយល់ទេទាំងសហរដ្ឋអាមេរិកទាំងប្រទេសផ្សេងផ្សេងណាគឺគេអញ្ជើញគាត់ក្នុងនាមគាត់គឺជាអ្នកដែរប្រធានក្រសួងមហាផ្ទៃព្រោះបើសិនគេអញ្ជើញក្នុងនាមតំណាងឲ្យគណៈបព្វជិជនក្រមហ៊ុនសែនមិនអាចចង្អុលឲ្យចូលខេងទៅទេព្រោះគេបានទឹកចិត្តខុសខេងអញ្ចឹងគេចង្អុលឲ្យអ្នកផ្សេងផ្សេងទៅជំនួសខុសខេងណាអញ្ចឹងមិនទាន់ដល់រៀបខុសខេងទេអានឹងហើយដែលខ្ញុំចង់បញ្ជាក់ថាសពខេងគាត់មិនមែនកំបីទេហ៊ុនសែនមើលមកគាត់ថាជាសត្វប្របីហ៊ុនសែនតែតែមើលងាយលោកសពខេងតាំងពីដើមមកហៅលោកសពខេងជាងការហៅអាកំបីជាងការហៅអាខ្មៅណាអានេះដែលខ្ញុំដឹងរឿងខ្លះខ្លះដែលគេចំណិតចំណិតនៅក្នុងនោះគេគាត់នៅនិយាយប្រាប់ណាពេលខ្លះគេហៅគ្នាហ៊ុនអើយបើសពខេងវិញមិនដែរហៅហ៊ុនសែនថាអាខ្មៅអាកំបីអីអាខ្វាក់អីទេណាគាត់ណាសម្ដាញ់ហ៎ក៏អីទេសម្ដាញ់តែប៉ុណ្ណឹងប៉ុន្តែបើហ៊ុនសែនវិញឆ្លើយអាកបីអាខ្មៅហើយសុខេងដល់ផែនអត់ដល់ត្រំពេញយូរណាស់អរគុណខ្លាំងដល់តែមិនហ្នឹងមិនចុះអានឡូស៊ីស្តាហៅអីចាស់សក់អរគុណខ្លាំងខាន់ចំដៃបងស្អាតអើយចំដៃអូនស្អាតដូចគ្នាដែរអរគុណខ្លាំងត្រំពេញអរគុណសុខលោកស្រាក់ភ័យចៃអរគុណអរគុណអរគុណពិសតមនុស្សថ្មីបងឥឡូវស្អាតអាប់ម្លេះហ៎អាប់ម្លេះហ៎អរគុណខ្លាំងអរគុណខ្លាំងអូនដែលបានសរសើរណាស់សូមស្អាតរួមរបស់លោកអរគុណខ្លាំងឥឡូវបងប្អូនជួយខមមិនតតទេមកថាបងប្អូនអត់យល់ចំណុចណាទៀតយើងដឹងហើយថាការដែលគេទៅធ្វើសន្និសីទព័ត៌មានបង្ហាញពីកោះរៀមសមុទ្ររៀមថាគឺគ្មានមូលដ្ឋានតបចិននេះយើងដឹងថាអន្តរជាតិគ្មានអ្នកជឿទេយើងដឹងច្បាស់ទាំងអស់គ្នាបាត់ហើយណាប៉ុន្តែហេតុអីបានគេនៅតែប្រកាន់ទៅធ្វើដើម្បីឲ្យថាទី1ឃើញទៅពីការពិតគឺគេបង្វែរស្ថានភាពដែលរឿងហ្នឹងហើយថាគុណខែឈឺហ្នឹងគុណកាលណាដែលដើមឈើមួយបើសិនជាណាបើសិនជាវាដាច់រឹតកៅហើយគឺវាស្លាប់ទាំងអស់ហើយអញ្ចឹងគឺគេធ្វើបង្វែរស្ថានភាពហ្នឹងមិនមែនបង្វែរតែពួកយើងជាគណបកខាងទេមិនមែនតែអន្តរជាតិគឺគេបង្វែរស្ថានភាពឲ្យពួកនៅក្រោមអាវាតរបស់ហ៊ុនសែនខ្លួនឯងដើម្បីកុំឲ្យមានភាពចលាចលតែប៉ុណ្្នឹងឯងគឺគេនៅតែរក្សាអញ្ចឹងត្រូវដឹងថាអ្វីដែលហ៊ុនសែនខ្វាត់ជាងគេបំផុតគឺភាពបែកបាក់ទីក្នុងដែលដឹងរឿងថាហ៊ុនសែនខ្លាំងអ្នកឬក៏ដឹងថាហ៊ុនសែនលឿនបាត់រួចនឹងឯងអាហ្នឹងហើយដែលហ៊ុនសែនភ័យជាងគេអកុសលអរតែទៅមិនសំតណាហឡូចាសិស័យអរគុណអរគុណមកមានអីទៀតដែរគួយស្ដាប់ប្រាប់ខ្ញុំជួយប្រាប់គ្នាផងអាព័ត៌មានមិននេះបើតើណាបាត់ហើយតែខ្ញុំកំពុងតែហេយើនេះមើលជួយប្រាប់មើលថាស្ថានភាពនៅក្នុងប្រទេសកម្ពុជាមកយ៉ាយបងប្អូនជួយប្រាប់ទីមើលឥឡូវហ្នឹងអ្នកនៅក្នុងកម្ពុជាណាអរគុណអរគុណច្រើនអរមកតើតាមរយៈតាថៃណាមកស្រុកវិញទៅកំណើតវិញបងស្រីថ្ងៃដែលលោកមានសំណាក់ស្រីចូលស្រុកគឺខ្ញុំទៅដល់ហើយបងណាគឺយើងរំចាំពេលវេលាដែរមកត្រៀមរួចហើយអបបាយអេព្រោះមកក៏ឲ្យតែ3កំណែតែប៉ុណ្ណោះទៅវិញក៏អត់ច្រើនដែរណាទៅវិញក៏អត់ច្រើនដែរចុះមានអីត្រូវពិបាកវិញស្ពាយទេឲ្យទៅដល់ពេលវេលាគឺអូខេបើតាមយើងមើលនៅក្នុង
có đầm miên muôi rồi bao sao rồi bao hôm sáng đó cái đại sao chúng ta để trôn sát trước thì môi thiên môn thì ăn đã chết sầm rắc ca thì quan cắt cam được cắt ngay xong tiền đồng rồi hai à sàn năm con ai cái sạp quân sạc ra thì quan trăm rồi học tập bay trên ngay đi mà phải cùng mối cả cả đá năm thì quan đọc tập bốn đi sầm rắc nhát kèm ha thì làm ở đây để trôn hôm sáng dù ra một trai này bị chết hàng ngày chơi chỉ phía xa chỉ môi nằng lốp ít bật men on là men on thầy chỉ on đây từ đó thầy chỉ on đây từ ok ai khi nhau mai bom bom tiệp tiệp mơ tập pin cay là bạc con, nè mơ tập pin cay là bạc con là về đại quạt cho pin tiền cho pin lơi chôn hoa đại miên ông cà rẹt về ai ông cà rẹt kia quạt nè mà đòn hai khoai mới tiết miên mà vẽ tiết cứ chẳng được nhỉ rồi mau tới cái màn chặt nằm hai đây màn thì tới chặt nằm tăng quất đạt nằm cầm lắng đi mình mẹ tay để vô rồi mình tới bàn miên nằm chặt vì đam mê bóng con mình club đăng qua đầm miên đầm bóng con là con không ai đây thì là trong cái cơ tam bóng lơ tung để sạp hay thì bóng con mình chạm mấy đánh qua sọc chất lột vì lơ tung hai lon quạt sọc chất chặt luôn nã thả bật slap slap tới bà luôn bóng miên được xa luôn tới của bạn trong ban kia do cẩm lang quạt từ lụa vơi chỉ tiên sự co bóng ra pha phải giao để mình ngủ xa để chạm nam mà quạt phơ ca đôi cô chẳng có được ngay cứ cái chạm nam mà quạt là đói quạt đâm thạch quạt nó ăn lắng bây giờ đang là ăn lắng chặt nằm ăn lắng chặt nằm cái pha quát thì giúp chúng ngay là hậu đau quát chụp cha quát tròn mặt tròn ba là hậu đau quát sắp chặt và chặt hoặc con luôn trên từ lớn tụ chẳng hôn sai là không về một môn là hôn sai ai trong cho ba cứ cái chặt nằm thầm lắng đấy về đại điểm sau cái chặt nằm đặc biệt ở ai ta ba ở nhà đón thằng chụp cha vậy thì nhìn cầm lắng rồi cứ xem ai được thằng nhìn thằng ấy nè chẳng ta sắp tiên sai là bao hôn sai trong tục mà thằng lắm bốc nó ngả đến cay đằng cay sang kia nay sau cặp tiền bọc quát tôi chưa cặp phong tai miên lạc nạn đồng tiền đấy đang cặp pe cặp viên cặp mắt lao suốt đang chăng crop say cặp quan này đến cay là bọc quát cứ lẹ crown sơ men phong tai nó cho bạch tay đường cay nó ở từ coi này ăn năm cũng lắng tiền tao bị băng qua sau cặp tiền tao cũng vật mà hay men chặt nó đong thế chưa coi cặp tiền đang hôn sai lẹ lắng vì đong á, nó dưng khơi thoát này trên lịch địa khơi á, tập vì đong thì cho áp về đây cho ăn đong này dưng là băng khơi, ta sẽ trả thằng mặt đong, luôn hôn khai trời lăng về từ cả, nông mui à tất giang ăn của lại bay về từ cả đây, chân lăng bay về từ cả nó bảo sân thành niên năm cầm lăng chào cho ta hôn khai tam mà còn lại về từ cả thế, cho phải lớn lán luôn ăn đa chi ai không, đi trong cái cho phải lớn lán lăng mà còn lại về từ cả là bằng ai còn, nó cứ miên cầm đặt mặt, chân thưa thả, ta เอาไว้ได้หายทางเพียบสมมองในสักเพียบหรอหรือบ้างคะบอกสักข้าวก่อนจะได้ยังไงเพียงผู้เบี้ยกบห้าซึ่งคุณกัญญาอักเกินนังเกิลนั่นจะทำไมสักไงนี่เราลอยปีบานะนั่นไงบอกจองเอาสู้ลูกราแต่หลับตัวคนนั่งมาตัวปีบานที่พิเศษต้องปีบานที่นั่งจะดีchương mắt nhom từng ria bà sân chỉ miên lôi hai cầm á sờ bà co từ tinh chàng làm ve từ tinh bò rầy ấy miên lôi từ tay lọ rước thân hà nạc ca nó phê này mình mẹ chỉ hà nạc ca đấy trời chạy lôi từ lơ xẹt làm ve từ lơ bò rầy từ lơ tay lôi hả rước từ tiền này bà con nông chua bờ đường tài tràn chỉ là từ phanh hát xịt là cạnh chân dương nông chua tràn nằm cầm chìa ai xa tay sắc đèn hà bị ai hai gia đình đều kẹt nguyên lúc sau khen quạt mình tiêu tai phơ phổ lý chúng non hôn sai một tế quạt phơ phổ lý chúng non hôn tay xây hà nội mọc một lẻ quạt rơi tại chè lọc bạch ra trên hôn sai nâng con hôn sai mùi đồi đó tại tiên ốc cân bò thế không ai có cân bò thế không ai có sắp ngày thì bà rồi ok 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 một lúc đây sang tham vừa cỡ tu luôn nơi rơi cầm nô quan sản nâng ẩm nài còn lá của đói đói về chết ngọt trâu rơi còn lại ngọt tiệt ni hơi cùng ru mơ tới của á dòng ngọt
ងាប់ត្រូវឬកន្លែងបែបនេះហើយគំរូមើលទៅពួកអាសេកជាប់ត្រង់ទាំងឡាយចង់ងាប់ក៏ត្រូវលួចងាប់ដែរខ្មិចដែរចង់អាម៉ាក់នឹងមែនទេតែមានអ្នកយ៉ាងខ្លួនស្ដានចិត្តឲ្យបានខ្លួនស្ដានដឹងថាមិនអាចជឿចិត្តឯណាយើងឃើញព័ត៌មានក្រោយក្រោយនេះបាទរយៈក្រោយនេះយើងឃើញថាហេតុអីបានជាខ្លួនស្ដានបញ្ជាឲ្យហ៊ីងមិនហៀងណាយើងនឹងថាពាក់ព័ន្ធជាមួយរឿងហ៊ីងមិនហៀងនេះដែរហេតុអីបានត្រូវទៅថៃហេតុអីបានត្រូវទៅថៃហើយត្រូវមានបញ្ហាវិលទៅបន្លាច្បល់ហ៎ច្បល់តែពុតរឿងច្បល់ហ៊ីងមុនហៀងដឹងថាហ៊ុនសែនកន្លែងទុកចិត្តខ្លួនដែរអញ្ចឹងហ៊ីងមុនហៀងប្រើវិធីសាស្ត្រឈឺដើម្បីមានឱកាសគិតថាទៅជាបាននៅប្រទេសថៃតែហ៊ុនសែនដឹងថាបើសិនជាបណ្ដាលឲ្យហ៊ីងមុនហៀងមានឱកាសចេញក្រៅប្រទេសអាចនឹងបែកធ្លាយរឿងដូចដែលហេងពៅតាំងពីហេងពៅរត់មកដល់ម៉ាឡេស៊ីគេមកតាមចាប់នៅម៉ាឡេស៊ីផងព្រោះគេខ្លាចបែកដែរអាឡឹងហើយដែលគេមិនឲ្យតែគ្រាន់តែហ៊ីងមិនហៀងទៅដល់ថៃគេដាក់កម្លាំងទៅតែហ៊ីងមិនហៀងទៅគេយកលេសថាគឺគេទៅទៅធ្វើអីបងប្អូនដឹងហើយខ្ញុំមកបានដឹងរឿងហ្នឹងច្បាស់ហើយតែគ្រាន់តែអ្វីដែលយើងដឹងយើងមើលរូបមន្តទីដូចគ្នាគឺហេងបើរាល់ថ្ងៃហេងបើនៅក្នុងគុកហ្នឹងតែមានជើងតែមិនហៀងហ៎មិនដែរមើលមើលដូចថាអីតែចាតហេងពៅនឹងហើយគឺជាអ្នកដឹងរឿងច្រើនដែលធ្វើរឿងច្រើនតាមបញ្ជារបស់ហ៊ុនសែនដែលជារឿងដែលធូកហើយអញ្ចឹងគេដឹងថាពួកនេះអត់គេស្មោះគ្នាទេហើយបើកាលណាដឹងរឿងច្រើនហើយនៅជាមួយគេក៏មិនអាចនៅបានដូចដែរបើមិនស្លាប់ក៏ជាប់គុកដោយវេទនាដែរអញ្ចឹងហេងពៅរកល្បិចថាទៅទេសចរតែហ៊ុនសែនគេដឹងណាស់ព្រោះគេកាលាដូចនេះខូចដូចនេះគេដឹងថានេះល្បិចហើយវាចង់ដកខ្លួនពីអញហើយហើយតកាណាវិចេញបើសិនជាអាចឲ្យវារួចខ្លួនរឿងអាក្រក់ទាំងអស់វានឹងលាតត្រដាងណាអញ្ចឹងតាមចាប់ហែងអត់ឲ្យហែងលឿនតាន់ទេរត់មកដល់ម៉ាឡេស៊ីហើយមកនៅតែមិនពេញនោះមិនផុតទីណាមកដល់ម៉ាឡេស៊ីហើយគេបោះតៃគេដាក់ចោលប្រកាន់ថាហែងបើគឺជាចេះចេះចេះខុសបាត់ចេះចេះតាការជាមួយនឹងប៉ូលីសម៉ាឡេស៊ីចាប់ក្រឹបប៉ូលីសនឹងផងហើយហ៊ីងមិនហៀងកាលាផងធ្វើដោយហេងបើដែរក៏ហៅប្រឡោះដែរណាតែហៅប្រឡោះអត់រួចដល់ហៅប្រឡោះអត់រួចឆ្លើយថាសាថាខ្ញុំមកពិនិត្យសុខភាពណាទៅពិនិត្យសុខភាពមែនទេអូខេអើកាច់ទៅទៀតចុះបើគេធ្វើរដ្ឋប្រហារយោធាមែនតើលោកប្រធានមានចូលស្រុកដែរលេខ1អូខេអ្នកមីងបើគេធ្វើរដ្ឋប្រហារយោធាខ្ញុំសប្បាយចិត្តហេតុអីហ៎ខ្ញុំចង់ឲ្យមានបើសិនជាគេធ្វើរដ្ឋប្រហារយោធាទី1គេខាតខាតអីខ្លះគឺគេបានឆ្លប់អញ្ចឹងថារបបនេះគឺជារបបមួយដែលកំពុងតែដឹកនាំដែលដាច់ការដេរឆានតពូតកូនគឺជាកុម្មុយនីសពិតប្រកបហើយក៏ជារបបដែលជ្រោកនៅក្រោមការដឹកនាំរបស់ចិនដែរព្រោះកាលណាដែលធ្វើរដ្ឋបាលគឺយកកម្លាំងចិនយកមកធ្វើហើយមែនទេព្រោះចិនមានច្រើនអធិពលច្រើនខ្លាំងជាងយួនហើយកាលណាបើសិនជាធ្វើរដ្ឋបាលយកកម្លាំងចិនយកមកធ្វើណាខ្ញុំជឿថាយួនអត់នៅយួនអត់សុបាយចិត្តទេយួនច្បាស់ជាអត់សុបាយចិត្តហើយកាលណាយួនអត់សុបាយចិត្តតែយួននៅឈាមទេជាថាយួនអានេះយួននឹងគម្រាមទួសាហ៊ុនសែនធ្ងន់ជាងចិនទៅទៀតព្រោះយួនរាល់ថ្ងៃដឹងថាទួសាហ៊ុនសែនកំពុងតែដោះដៃចេញពីខ្លួនអញ្ចឹងយួនអ្នកឯងចង់ដោះដៃខ្ញុំរត់ទៅរត់ចូលអ្នកឯងឲ្យកាន់តែខ្លាំងព្រោះខ្ញុំដឹងកាលាអ្នកឯងដូចខ្ញុំលើកឡើងពីបញ្ហាថាហេតុអីបានជាហ៊ុនសែនទៅតាមចាប់ហេងទៅដល់បាទម៉ាឡេស៊ីគឺបានន័យថាហ៊ុនគ្រួសារហ៊ុនសែននិងហេងពៅនឹងគឺស្រៀងគ្នាយុទ្ធសាស្ត្រដូចគ្នាគឺត្រូវការដោះខ្លួនពីមួយដើម្បីសម្រាប់ទុកដើម្បីថាធ្វើម៉េចឲ្យផាត់ទៅប៉ុន្តែគ្រួសារហ៊ុនសែនព្រមប្រឡែងហេងពៅទេវាដូចគ្នានឹងយុទ្ធសាស្ត្រតែមួយព្រោះហ៊ុនសែនយកយុទ្ធសាស្ត្រនេះចេញពីយួនមកព្រោះយួនធ្លាប់ធ្វើយុទ្ធសាស្ត្រនេះដាក់លើក្រុមហ៊ុនសែនអញ្ចឹងហ៊ុនសែនទៅធ្វើអានឹងតគ្នាហើយបើសិនជាកូនហ៊ុនសែនយកយុទ្ធសាស្ត្រនោះទៅប្រើទៀតអញ្ច
ដឹងខ្ញុំជឿថារួចខ្លួនពីយួនហើយទេហើយមិនតែប៉ុណ្ណោះបើសិនជាគ្រួសារហ៊ុនសែនហ៊ានធ្វើរដ្ឋបហាយោធាសខេងគាត់នឹងមានដែលអាជ្ញាសឹកមួយដ៏មានប្រសិទ្ធភាពតែគាត់អាចកំចាត់គ្រួសារហ៊ុនសែនបាននៅក្នុងរយៈពេលដល់ខ្លីខាងមុខនេះដោយប្រើអំណាចនៃស្ថាប័នឯករាជ្យដែលជាប្រធានក្រសួងមហាផ្ទៃចង់នឹងសាក់ទៅខ្ញុំចង់ឲ្យសាក់ណាខ្ញុំចង់ឲ្យធ្វើណាសាក់ទៅកាលាលោតមករួចទេកាលារត់ទៅណាក៏រត់ហ៊ុនសែនដាច់សរសៃគូបាល់អូចង់ស្រាប់បាត់ហើយបងតាមដល់ថ្ងៃនេះមកត្រូវអរគុណសែនមកយកអរគុណកញ្ញាអរគុណទៀតគាត់យកលុយទៅសោកយកមរៀងតិចទៀតត្រឡប់មកវិញហើយអនុមោទនាជូនបងឲ្យបានស្រេចអរគុណទីស្ដីមកត្រូវជួយស្ដីមកវិញដែរអាណាគាត់ទៅពួកអាស្អាងពួកអាស្អាងអពើអាក្រក់ទាំងអស់ត្រូវតែចែកប្រទេសគ្នាដើរងាប់ចឹងមែនទេខ្ញុំមិនដឹងបងបើខ្ញុំបានសាងអាក្រក់ផងអរគុណហើយរឿងណៃលោកភិសាមកស៊ីចូលស្រុកលោកភិសាមកស៊ីនៅតែចូលស្រុកតែមិនមែនយើងចូលតែពេលគេពងច្បាំងគ្នាទេណាមិនមែនយើងចូលនៅក្នុងតែពេលដែលយើងច្បាំងគ្នាតែគេកំពុងច្បាំងគ្នាទេព្រោះយើងមិនបានទៅច្បាំងទេយើងចូលស្រុកគឺទៅដោយដោះស្រាយដើម្បីរកលទ្ធិជាតិថាព្រោះយើងធ្វើការងារបង្កើតគណៈបកសង្គមជាតិតាំងពីដើមរហូតមកដល់ពេលនេះគណៈបកប្រឆាំងតាំងពីដើមរហូតមកដល់ពេលនេះយើងត្រូវការការផ្លាស់ប្ដូរដោយអហិង្សាអញ្ចឹងអ្នកណែប្រាអង្គើហិង្សាដោយជារបបហ៊ុនសែនឬក៏គេធ្វើរដ្ឋបហាយោធាគឺស្មើនឹងប្រកាសខ្លួនឯងថាខ្លួនឯងគឺជាកម្ពុជាគតិកោដ៏ពិតប្រកបតាំងពីដើមរហូតមកដល់ចប់អញ្ចឹងសួរថា ICC នៅរយៈពេលយូរដែរទេខ្ញុំជួបតិចមើល ICC គេសុំចាត់ដេកនៅចាំនៅហ្នឹងទេសម្រាប់កថាព្រៀមមិនចាំទេដឹងណាប៉ុន្តែតម្រង់ដល់ ICC ខ្ញុំគិតថាថាបានទទួលមហាផ្ទៃដែលពាក់ព័ន្ធនឹងការគ្រប់គ្រងសន្តិសុខផ្ទៃប្រទេសទាំងមូលប្រហែលជាគេមិនប្រឡែងឲ្យធ្វើតាមពួកចិត្តនៅតែចាំនៅតែណឹកវាត្រូវសុស្ដីវាត្រូវចាក់អត់ទុកច្រើនលោកគូនិយាយសូមបោះស្រាយតែរឿងពិតតើហ៊ុនសែនយ៉ាងម៉េចដែរបើជីវិតគាត់អស់ត្រឹមហ្នឹងមែនខ្ញុំសូមរួមឲ្យសប្បាយម្ដងយើងត្រូវដឹងថាអំណាចរយៈពេលជាង30ឆ្នាំប្រសិទ្ធភាពដែលមានធំជាងគេគឺមានតែហ៊ុនសែនទេតែបើសិនជាហ៊ុនសែនអស់ហើយកពួនថាអូកូនហ៊ុនសែននឹងមានអធិភាពខ្លាំងជាងហ៊ុនសែនណាអូកូនហ៊ុនសែនបកាយជាងហ៊ុនសែនណា20ដងបងប្អូនត្រូវមើលរឿងមួយខ្ញុំឲ្យបងប្អូនមើលបើសិនជាកូនហ៊ុនសែនអាចមានអធិភាពអំណាចលើសគេតែមួយលើលោកគេហ៊ុនសែនណាហ៊ុនសែនមិនបាច់ចាំត្រូវខំប្រឹងឲ្យគេចាក់ឆ្នាំបន្តជីវិតតោះថ្ងៃនោះទេហ៊ុនសែនមិនបាច់ខំប្រឹងសម្ដែងថាខ្លួនឯងមានសុខភាពល្អណាស់ទេហ៊ុនសែនមិនបាច់ប្រាប់គេថាខ្លួនឯងគឺដូចជាមនុស្សអាយុ25ឆ្នាំទេហេតុអីហ៎គឺគាត់ត្រូវការជីវិតដែលមានសេចក្តីសុខនេះជាចុងក្រោយគាត់ដែរអានេះខ្ញុំឧទាហរណ៍ចុះត្រឹមខ្ញុំទៅចូលរួមនយោបាយសង្គមនេះត្រឹមតែចុងឆ្នាំ2012រហូតមកដល់ឥឡូវនេះទេខ្ញុំមានអារម្មណ៍ថាខ្ញុំហត់នឿយច្រើនហើយអញ្ចឹងខ្ញុំគិតថាពេលដែលខ្ញុំផ្លាស់ប្ដូររបបនេះហើយខ្ញុំនឹងយកសេចក្តីសុខនៃជីវិតចុងក្រោយរបស់ខ្ញុំរយៈពេលប្រហែលឆ្នាំចុងក្រោយរួមនៅជាមួយមនុស្សដែលខ្ញុំស្រឡាញ់ជាមួយក្រុមគ្រួសាររបស់ខ្ញុំនៅសេរីភាពនៅអ្វីដែលខ្ញុំចង់សម្រេចចិត្តធ្វើដល់ខ្លួនឯងដោយមិនផិតនៅក្រោមបញ្ជាលើក្បាលអ្នកណាដែលគេមកចង្អុលយើងធ្វើតាមគេទេអានេះអ្វីដែលខ្ញុំចុះហ៊ុនសែនលុយចាក់កោចាយមិនអស់ទ្រព្យសម្បត្តិមិនអស់តើហ៊ុនសែនដែលត្រូវការពេលវេលាសេរីភាពខ្លួនឯងនៃអតិភិមង្គលគ្រួសារខ្លួនឯងអត់ចង់ទេមើលសួរមើលសបត់តែបើថាអត់ចង់ឥឡូវសបត់មួយចុះហេតុអីក៏ហ៊ុនសែនសុខចិត្តថាខ្លួនឯងកាន់អំណាចរហូតដល់តែពួកប្រឆាំងងាប់អស់ហ៎
ព្រោះគាត់អត់មានជំរឿនគាត់អត់មានជំរឿនអីត្រូវឆាយពីទីអាហ្នឹងទេព្រោះនៅព្រោះគាត់ថាថ្ងៃมันអាចជ្រើសរើសថាគាត់ត្រូវយកជីវិតនៃសេរីភាពខ្លួនឯងដែលខ្លួនឯងត្រូវជ្រើសរើសដើម្បីខ្លួនឯងអត់ទេអញ្ចឹងឃើញគាត់ដែរយើងទទួលយកការពិតទេគាត់អត់យើងទទួលយកការពិតទេណាឃើញទេព្រោះគាត់มันបានរួចដល់ខ្លួនឯងអញ្ចឹងមិនមែនថាផលដែលបានមកពីការដែលគេជួយដោយមាននៅការបង្កប់បញ្ជានេះណាគឺជាសេចក្តីសុខទេប្រចាំតែបងអូននិយាយចឹងយ៉ាងខ្លះក៏លើកឡើងមិនប្រកាសថាអ្នកមានទ្រព្យមិនប្រកាសថាអ្នកមានអំណាចសិតតែជាអ្នកដែលមានសុភមង្គលទេអ្នកខ្លះណាកំឡុងឃើញប្រៃប្រពន្ធគេទីកន់មានសុភមង្គលនេះដៃឆ្លាញ់ឆ្លាញ់នឹងគ្នានោះផងអាខ្លះមានទ្រព្យចាក់ដបលលុបដបលតែបានតែរកសុភមង្គលឃើញទេរកក្រៃសុខឃើញទេអញ្ចឹងហេតុអីបានត្រូវតែត្រូវការហ្នឹងគឺមនុស្សគ្រប់គ្នាអ្នកណាក៏ត្រូវការសេចក្តីសុខតែភាពលោភរបស់មនុស្សដោយសារតែការលោភដោយគ្មានព្រំដែនកំណត់ណាភាពលោភភាពមានភាពមិនចេះឆ្អែតអាភាពមិនចេះឆ្អែតហ្នឹងធ្វើឲ្យមនុស្សបែកក្រោយចង់និយាយទៅទៅអន្តរជាតិបងមកកាសដែរមានឡាវាតែទីនៃប្រៃចាស់ដែរអូនអរគុណតែមិនអរគុណមិនមិនលោកសុំមិនតែចង់ងាប់ក៏គេមិនឲ្យងាប់ផងបងយ៉ាចាំត្រូវតែគេចាំត្រូវណាតែមួយអរគុណខ្លាំងហើយបើសិនជាប្រតិកម្មគាត់ខ្លាំងស្លាប់អញ្ចឹងណាអវ័យក្រោយពេលដែលហ៊ុនសែនស្លាប់បានរយៈពេលមួយឆ្នាំអ្វីនឹងមានភាពល្អបន្តិចម្ដងបន្តិចម្ដងឡើងវិញហើយដៃមកខ្ញុំថាបន្តិចម្ដងឡើងវិញនេះវាមិនអាចលឿនទៅស្អាតព្រោះអាមុនតាពេលដែលហ៊ុនសែនស្លាប់ហើយក្នុងឆ្នាំដែលហ៊ុនសែនស្លាប់ហ្នឹងវាកំពុងតែចលាចលជាន់ជើងទីជាន់ជើងទីហើយណាបើមិនជឿចាំមើលហើយហើយសួរថាអ្នកណាដែលជាន់ជើងគ្នាគឺពួកអំណាចអំណាចរៀងខ្លួនព្រោះនៅក្នុងរដ្ឋាភិបាលហ៊ុនសែននេះណាអំណាចមិនមែនមានតែពីទេអំណាចហ៊ុនសែនទៅអំណាចក្រុមកូនហ៊ុនសែនទៅអំណាចក្រុមប្រពន្ធហ៊ុនសែនទៅអំណាចក្រុមគួយហ៊ុនសែនទៅអំណាចក្រុមប្អូនហ៊ុនសែនទៅអំណាចក្រុមបងហ៊ុនសែនទៅនេះច្រើនណានិយាយពីច្រើនទេហើយពួកនេះមិនអាចមានជាស្មោះមកគ្នាទេគឺដឹងតែភាពចំណែនគ្នានេះរូបគុនបើអញបានធំទៅអញគ្រាន់បើស្បែកចិនតិចបើអញបានតូចវាអញបានតូចអូអញអើលើកំណែងដល់ខ្សែតាពួកនិយមឲ្យហើយកូនទៀតកូនឲ្យចៅទៀតចៅឲ្យអីបន្តគាត់ទៅទៅគឺពួកហ្នឹងគឺសង្គមគេអញ្ចឹងហើយបើសិនជាកាលណាអំណាចទាំងអស់នោះវាត្រូវរលត់បាត់ដោយដំបូលមួយដែលវាត្រូវជួសគួចយកដំបូលទៅបាត់ហើយតើសួរថាគ្រួសារមួយហ្នឹងវានៅត្រជាក់ជុំទៀតទេតែមិនកើតបើអត់មានដបលផងពេលថ្ងៃក្តៅមកក្តៅពេលភ្លៀងមកភ្លៀងស្ដឹកជោគងារតែប្រន់តើវានៅសុខចិត្តនៅក្នុងអាផ្ទះដែលអត់មានដបលនោះដែរទេឥឡូវខ្ញុំសួរមើលបើធ្លាប់ពីមុនមកមិនសិនតិចល្មមល្មមដេកមិនស្រួលផងក្រែអាតម្លៃព្រមតាម1000 2000ដុល្លារដេកមិនជាក់ទេដេកមិនស្រួលទេណោះអាក្រែខ្លះរាប់ម៉ឺនដុល្លាររាប់សិបម៉ឺនដុល្លារយកមកដេកចុះបើសិនជាធ្លាប់ដេកអញ្ចឹងធ្លាប់រស់នៅបែបប្រភេទអាជំរើសមិនលើបែបហ្នឹងហើយមកឲ្យនៅអាផ្ទះដែលអត់មានដំបូលសោះត្រូវជុះត្រូវព្រៀងត្រូវក្តៅត្រូវរន្ទះតើវាសុខចិត្តទ្រាំនៅទេអានេះខ្ញុំប្រៀបធៀបពីមន្ត្រីរបស់ហ៊ុនសែនដែលពួកអាអែបអបហ៊ុនសែនរាល់ថ្ងៃណាតើវាបែកទីបែបប៉ុណ្ណាគិតមើលទៅសុខភាពប៉ុណ្ណឹងទៅគ្រាន់តែគិតមើលប៉ុណ្ណឹងទៅបានដឹងថាអឺវាយ៉ាងម៉េចទៅចុះទំរាំចិនហើយនឹងទៀតនឹងវារត់តែមានបែបណាទៀតដែរហ៊ុនម៉ាណែតហ៊ុនម៉ាណិតហ៊ុនម៉ាណាហ៊ុនម៉ានីតើ4ក្បាលនេះຕົកជើងជាប់ទេຕົកក្រុមហ៊ុនសែននឹងជាប់ទេຕົកមិនជាប់ទេគេឲ្យតម្លៃពួកនេះដោយសារតែហ៊ុនសែននៅជានាយករដ្ឋមន្ត្រីតែប៉ុណ្ណោះប៉ុន្តែបើសិនជាហ៊ុនសែនងាប់ហើយណាពួកនេះត្រឹមតែជាក្មេងដែលគ្មានតម្លៃនៅក្នុងការផ្លេចពួកដែលកំភ្លាប់ពីមុនអែបអបថាពួកនោះគឺជាមនុស្សដែលមានតម្លៃតែប៉ុណ្ណោះឯងអូយអរគុណច្រើនដែលចូលមកណាអ្នកដែលចូលមកមិនសប្បាយចិត្តដូចខ្ញុំដែរ
មើលបាត់ដឹងថាសុខភាពបាត់ល្អលេបឆ្នាំលេបអីទុកស្តេទុកស្មារតីទុកឈាមទុកបេះដូងឲ្យផងណាហិចគ្នាហើយខ្ញុំមិនកំណាញ់ទេអញ្ជើញចូលមកចាស់ស្វាគមន៍ទាំងអស់ណាបើសិនជាខ្ញុំនិយាយអត់ចំមកមិនមែនសកម្មទេបើសិនជាខ្ញុំនិយាយទៅខុសមិនមែនលោតមកច្រឡោតតោតតងអត់ដឹងខ្ចល់ទាំងទេបានន័យថារឿងដែលហ៊ុនសែនដាច់ស្បៃឈាមឬក៏ហ៊ុនសែនដេកស្ដឹកតែដាក់អុកស៊ីហ្សែននឹងគឺជារឿងពិតហើយអញ្ចឹងបានន័យថាអូយអាណាតំបាត់ណាអេងសក់អត់ទេគឺពួកយើងក៏មិនត្រូវនិយាយអ្វីតែលើសពីការពិតពេកដែរងំថ្ងៃក្រោយមិនដូចងំឲ្យកើតសាអៀនខ្មាស់ខ្លួនឯងសូមកុំធ្វើមនុស្សអត់សាអៀនខ្មាស់ដូចហ៊ុនសែនអីអូខេណាអញ្ចឹងពួកខ្ញុំដូចខ្ញុំ5ខ្ញុំនិយាយដល់ខ្ញុំបើសិនជាមានរឿងអីកើតឡើងខ្ញុំជាអ្នកទទួលខុសត្រូវដល់ខ្លួនឯងមនុស្សខ្ញុំបើមានកំហុសខ្ញុំអ្នកទទួលកំហុសអូខេសិនតែវិញក៏អត់ទាន់ចៃគេយ៉ាខំស្គាល់ទៅអូគេខ្ញុំមិនអត់ទាន់ច្រើនបងខ្ញុំកុំគិតដល់ពូនមិញចៃគេមកកន្លែងមួយសក្តអត់ខែអូខ្ញុំភ័យណាខ្ញុំភ័យណាពួកប្រចាំភ័យខ្លាំងណាស់នេះអូស្គួរជាតិភ័យណានិយាយរួមមកពាក្យដែលគេនិយាយថាពួកសន្ទួរជាតិភ័យពួកសន្ទួរជាតិស្វន់ស្វើពួកសន្ទួរជាតិអីណាណីហ្នឹងតាំងពីពេលគេមិនទាន់រំលីសន្ទួរជាតិដែរតែហេតុអីពួកសន្ទួរជាតិនៅតែដដែលអញ្ចឹងអូភ័យប៉ុណ្ណឹងហើយហើយនេះណាយើងគ្រាន់តែនិយាយថាហ៊ុនសែនណាគាត់ដាក់អុកស៊ីហ្សែននោះគេអត់ភ័យទេតែគេអត់ភ័យចុះអាចទៅច្រឡោតមិនមែនហ៎ហើយក៏ចេញស្ងៀតច្រើនម្ល៉េះណាចេញស្តាយច្រើនម្ល៉េះស្តាយណាសើស្តាយល្អស្តាយអន់អន់ហ្នឹងណាស្តាយដល់មើលមកឃើញតែលើកោកលើកោកហ្នឹងអរសាស្ទេខ្ញុំឲ្យអ្នកទាំងអស់គ្នាពិចារណាដល់ខ្ញុំពិចារណាដោយសំឡឹងមើលនៅតក្កភាពពិតដោយយកនៅអ្វីដែលមានការនៅក្នុងប្រចាំជាឲ្យបងប្អូនសំឡឹងមើលរបស់គេទេមិនមែនខ្ញុំចេះតែហើយមិនមែនបងប្អូនចេះតែល្ងង់ឆោតមកស្ដាប់តែខ្ញុំហីស្រីមាត់អត់កម្រើសោះចេះតែជឿខ្ញុំ 100% ហ្មងមិនមែនខ្ញុំគិតថាបងប្អូនឯងចូលមើលខ្ញុំនឹងសិតទីមុខឯណាសិតតែមនុស្សណាមិនមែនសត្វណាហើយតែមនុស្សហើយមានការពិចារណាហើយមានការគិតខុសត្រូវហើយអញ្ចឹងកាលណាបើខ្ញុំនិយាយមិនត្រូវហើយបងប្អូនចេះថាខ្ញុំត្រូវមានតែខ្ញុំនឹងស្អីខ្ញុំនឹងចេះជប់មិនចេះមន្តអាគមអញ្ចឹងបងប្អូនគួរពិចារណាដល់ខ្លួនឯងទេប៉ុន្តែអ្វីបើសិនជាខ្ញុំលើកឡើងវាខុសអូខេខ្ញុំអ្នកទទួលខុសត្រូវណាខ្ញុំហ៊ាននិយាយខ្ញុំហ៊ានទទួលខុសត្រូវខ្ញុំហ៊ានធ្វើខ្ញុំហ៊ានទទួលខុសត្រូវមនុស្សខ្ញុំចាំពីដើមមកសារអាជីវរបស់ខ្ញុំខ្ញុំធ្វើអ្វីទាំងអស់ហ៊ានទទួលយកទាំងខុសទទួលយកទាំងត្រូវអត់ទទួលយកតែត្រូវទេខ្ញុំអត់ដូចសំឡានមនុស្សមួយចំនួនទេអាណាត្រូវអញអាណាមកវត្តអញអាណាល្អអញអាណាតំណែងអញអត់ទេខ្ញុំខុសខ្ញុំទទួលតែខ្លួនអត់ព្រោះខ្ញុំមិនអាចបដិសេធនឹងខ្លួនឯងបានទេបើខ្លួនឯងមានកំហុសឆ្លើយខ្លួនឯងត្រូវអត់មិនចេះខ្មាស់អៀនខ្លួនឯងទេបាច់ខ្មាស់អ្នកដទៃទៅរៀនខ្មាស់ខ្លួនឯងសិនមុនខ្មាស់អ្នកដទៃទៅចេះរៀនខ្មាស់ខ្លួនឯងមិនអត់ចេះខ្មាស់ខ្លួនឯងទេបាច់អាណាទៅខ្មាស់អ្នកដទៃកើតបើសិនជាធ្វើជាមនុស្សចេះខ្មាស់ខ្លួនឯងមិនន័យថាមិនមែនមនុស្សទេអូខេអរសាយ៉ាងរកគំផតដែរអូនលេងជាងត្រូវអឺអូខេអឺយើងខ្មែរស្វាគមន៍បងប្អូនកាយគិតអឺតែមួយអរគុណដែរដែលដល់ទៅអឺរាប់ថ្ងៃនឹងមិនដឹងអាណាទេបងប្អូនជួយចារណាមើលខ្ញុំខាងអាណានឹងទៅមិនដឹងអាឆ្កែណាទេបំរើយួនបំរើចិនសម្រាប់ខ្មែរហ៎ហើយណែហើយខ្ញុំមិនដឹងខ្ញុំរងថ្ងៃបំរើបរទេសសម្រាប់ជាតិសាសន៍ខ្លួនឯងខ្ញុំទៅណោះហើយចឹងហើយមកទៅអូយងាប់ហើយពួកអ្នកអួតស្មោះជាមួយតែចូលហ្នឹងណា
ខ្ញុំជឿថាពេលដែលតិចទៀតណាសំបីតា account Facebook ហ្នឹងក៏លុបរូបដែលចូលរូបរូបអីចេញអស់ដែរអាការចូលរួមមានរូបភាពអីផ្សេងផ្សេងដែលពីមុនធម្មតាចូលរួមជាមួយពេលដែលពួកពេលដែលហ៊ុនសែននៅរួមមានអំណាចណាទៅធ្វើអីក៏ដោយបានរូបភាពជាប់ជាមួយហ៊ុនសែនទៅយកទៅប្រួតគេអូខ្លួនឯងមានហ៊ុនសែនហើយអូមានឥទ្ធិពលហើយមានអំណាចហើយចង់និយាយថាទឹកមាត់រៀងត្រៃហើយប៉ុន្តែចាំមើលតែពេលដែលហ៊ុនសែនងាប់បាត់អំណាចហ៊ុនសែនអាលាយបាត់សំបីតារូបផុតជាប់ហ៊ុនសែនឬក៏ភូផុតអីពីមុនដែលមានស្លាកតែគណៈបព្វជិជនក៏លុបចោលដែរខ្ញុំមានធ្ងន់ស្ដាយពួកនេះគឺអញ្ចឹងណាអាពួកស្មោះនៅលើអានេះស្មោះលើតែហ្នឹងទេអូយស្រឡាញ់តែចូលណានេះស្រឡាញ់ណាអាហ្នឹងណាអូយតែចូលជាបៃតាបៃតាឯកសន្តិភាពបៃតាសន្តិភាពនេះតែហ្នឹងទេតែបាននិយាយពីនេះវិញណាខ្ញុំចង់និយាយថាខ្មៅជាងមួកទៅទៀតណា